listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ12កើតខែអាសាឍឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី8ខែកក្កដាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រុមអ្នកការពារសិទ្ធិមនុស្សបារម្ភអំពីលទ្ធភាពនៃការផ្ទុះអំពើហិង្សារវាងសមត្ថកិច្ចនិងពលរដ្ឋភូមិឡពីងខេត្តកំពង់ឆ្នាំងសមត្ថកិច្ចខេត្តកោះកុងដោះលែងម្ដាយចិញ្ចឹមដែលបានដាក់ច្រវាក់កូនតូចអាយុ4ឆ្នាំនៅក្នុងផ្ទះមនុស្សរាប់រយនាក់នាំគ្នាដើរជីករកត្បូងយ៉ាងអនាធិបតេយ្យនៅតំបន់រ៉ែត្បូងថ្មីមួយកន្លែងក្នុងខេត្តរតនគិរីពលរដ្ឋខេត្តព្រៃវែងត្អូញត្អែអំពីតម្លៃសេវាទឹកស្អាតមានកម្រិតខ្ពស់រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាសមាគមអាត6ប្រចាំខេត្តកំពង់ឆ្នាំងសម្ដែងក្តីបារម្ភថាគម្រោងរបស់សមត្ថកិច្ចក្នុងការចាប់ខ្លួនតំណាងពលរដ្ឋនៅភូមិឡពីងដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុន KDC អាចនាំឲ្យកើតមានអំពើហិង្សាក្តីបារម្ភនេះកើតមានឡើងបន្ទាប់ពីអ្នកភូមិប្រមាណ50នាក់បន្តយាមនឹងការពារកុំឲ្យសមត្ថកិច្ចចាប់ខ្លួនតំណាងរបស់ពួកគេពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍តំណាងអ្នកភូមិឡពីងអ្នកស្រីអ៊ុំសុភីកាលពីយប់ថ្ងៃច័ន្ទទី7កក្កដាបញ្ជាក់ថាលោកស្រីនិងតំណាងពលរដ្ឋ2នាក់ផ្សេងទៀតដែលសមត្ថកិច្ចកំពុងព្យាយាមចាប់ខ្លួនបន្តស្នាក់នៅផ្ទះដោយមានកិច្ចការពារពីប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនិងអ្នកស្រីជាខេងភរិយារដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលលោកសុយសែមលោកស្រីអ៊ុំសុភីអះអាងថាសមត្ថកិច្ចគ្រោងនឹងចាប់ខ្លួនអ្នកស្រីនិងតំណាង2អ្នកផ្សេងទៀតនៅព្រឹកថ្ងៃអង្គារទី8នេះដោយសារពលរដ្ឋបានតវ៉ាប្រឆាំងនឹងការសាងសង់របងព័ទ្ធយកដីអ្នកភូមិដែលកំពុងមានចំនួននឹងក្រុមហ៊ុនចាខ្ញុំយល់ថាសមត្ថកិច្ចធ្វើបែបនេះគឺបំបត្តិចិត្តខ្ញុំហើយមិនឲ្យខ្ញុំជាប្រាប់ទេក្នុងនាមខ្ញុំជាតំណាងជាប្រាប់ម្នាក់ដោយសារខ្លួនឯងក៏អ្នកបាត់បង់ដីធ្លីដែរប៉ុន្តែសមត្ថកិច្ចគឺដើម្បីចាប់បំបត្តិស្មារតីជាប្រាប់ខ្ញុំកុំឲ្យគាត់ហ៊ានអញ្ចឹងណាអញ្ចឹងខ្ញុំបាទគឺស្លាប់ឬទាំងអស់គ្នាទោះបីគេចាប់បានក៏មុននឹងចាប់បានក៏ល្អមួយដែរគាត់ថាកម្លាំងសមត្ថកិច្ចចម្រុះខេត្តកំពង់ឆ្នាំងប្រមាណ200នាក់ប្រដាប់ដោយកាំភ្លើងខែលនិងដំបងឆក់កាលពីថ្ងៃច័ន្ទទី7កក្កដាបានចុះអនុវត្តដីកាចាប់ខ្លួនតំណាងប្រជាពលរដ្ឋប៉ុន្តែត្រូវបរាជ័យដោយសារប្រជាពលរដ្ឋមានចំនួនដីធ្លីប្រមាណ50នាក់បានប្រើកាំបិតដំបងនិងចំពាងកៅស៊ូបាញ់សន្ធាប់ទៅលើកងកម្លាំងសមត្ថកិច្ចបន្ទាប់មកប្រជាពលរដ្ឋក៏បានប៉ះទង្គិចហិង្សានឹងកម្មករក្រុមហ៊ុន KDC បណ្ដាលឲ្យរងរបួសមួយចំនួនលោកស្រីអ៊ុំសុភីបន្តថាក្រោយពីមានការប៉ះទង្គិចគ្នាមកកម្មករក្រុមហ៊ុន KDC បានប្រើប្រាស់ដុំថ្មគប់បំផ្លាញដំបូលផ្ទះរបស់អ្នកភូមិកាលពីថ្ងៃទី4និង5ខែកក្កដាពលរដ្ឋឡពីងក៏បានប៉ះទង្គិចគ្នានឹងក្រុមកម្មករស៊ីឈ្នួលធ្វើរបងនិងកាប់ព្រៃឲ្យក្រុមហ៊ុនបណ្ដាលឲ្យពលរដ្ឋប្រមាណ10នាក់រងរបួសក្រោយពីការប៉ះទង្គិចរួចមកពលរដ្ឋប្រកាសថាពួកគេអស់ជំនឿលើសមត្ថកិច្ចថាអាចមានសមត្ថភាពដោះស្រាយចំនួនដីធ្លីរបស់ពួកគេបានអ្នកភូមិក៏ធ្វើពិធីដាក់បណ្ដាសាភរិយាលោកសុយសែមនិងមន្ត្រីសមត្ថកិច្ចមួយចំនួនដែលពាក់ព័ន្ធទៅនឹងចំនួនដីធ្លីនោះមន្ត្រីសម្របសម្រួលសមាគមអាត6ប្រចាំខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគៀបញ្ជាក់ថាក្រុមហ៊ុនបានសាងសង់របងរំលោភយកដីប្រជាពលរដ្ឋដោយខុសច្បាប់លោកស្នើឲ្យភរិយាលោកសុយសែមដោះស្រាយចំនួនដីធ្លីនិងពលរដ្ឋនៅភូមិឡពីងដោយសន្តិវិធីនិងស្របច្បាប់ដើម្បីធ្វើជាគំរូសម្រាប់ភរិយាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលផ្សេងទៀតគាត់ធ្វើដោយគាត់ខាងថាគាត់ជាប្រពន្ធរដ្ឋមន្ត្រីជាមន្ត្រីរបស់គណៈបព្វជិជនមានអាណាធ្វើអីគាត់បានអញ្ចឹងគាត់ចេះថាបំពេញច្បាប់តាមទូចិត្តហ្នឹងទៅបាទបើអ្នកធំរឿងអ្នកមានបំពេញច្បាប់ហើយទៅទីខ្មែរគេលែងគោរពច្បាប់ហើយអញ្ចឹងអ្នកណាដែលមានលទ្ធភាពអាចធ្វើអីតាមទូចិត្តបានគេនឹងធ្វើលោកសំច័ន្ទគៀប្រមានថាការរំលោភយកដីប្រជាពលរដ្ឋដោយខុសច្បាប់នឹងបណ្ដាលឲ្យមានការប្រើប្រាស់ហិង្សាបង្ហូរឈាមគ្នាទៅថ្ងៃអនាគត
ស្នងការរងនគរបាលខេត្តកំពង់ឆ្នាំងលោកលីវរៈបានបិទទូរស័ព្ទនៅពេលអ្នកសារព័ត៌មានសាកសួរពីគម្រោងចុះចាប់តំណាងពលរដ្ឋចំណែកតំណាងក្រុមហ៊ុន KDC ក៏បដិសេធមិនធ្វើអត្ថាធិប្បាយចំពោះការចោទប្រកាន់ថាក្រុមហ៊ុនកំពុងរំលោភច្បាប់នៅក្នុងការធ្វើរបងយកដីដែលកំពុងមានចំនួនដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុន KDC បានអូសបន្លាយអស់រយៈពេលជិត10ឆ្នាំហើយអ្នកភូមិចំនួន83គ្រួសារបានប្តឹងទាមទារដីទំហំជាង100ហិកតាពីក្រុមហ៊ុនវិញខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington លោកអ្នកនាងជាទីមេត្រីអង្គការសិទ្ធិមនុស្សខេត្តឧត្តរមានជ័យរាយការណ៍ថាទាហានប្រដាប់អាវុធ2នាក់បានចាប់ខ្លួនប្រជាពលរដ្ឋម្នាក់ទៅវាយធ្វើទរណកម្មតាមអំពើចិត្តនិងចងជាប់ដើមឈើពេញមួយយប់អំពើហិង្សានេះបានកើតមានឡើងជាច្រើនករណីនាពេលកន្លងទៅប៉ុន្តែប្រព័ន្ធច្បាប់មិនសូវឃើញចាត់វិធានការឲ្យបានម៉ឺងម៉ាត់ប្រឆាំងនឹងក្រុមទាហានបង្កបទល្មើសទាំងនោះទេលោកហងសាវយុទ្ធរាយការណ៍ប្រជាពលរដ្ឋម្នាក់នៅភូមិដងតុងសង្កាត់កូនគ្រៀលក្រុងសំរោងកំពុងទាមទារប្រាក់ថ្លៃជំងឺចិត្តចំនួន4លានរៀលព្រមទាំងជំរុញឲ្យតុលាការផ្តន្ទាទោសទាហាន2នាក់ដែលបានចាប់ខ្លួនគាត់វាយដំដោយសេរីបុរសអាយុ35ឆ្នាំជាអ្នកភូមិដងតុងគឺលោកឈិតក្លោគាត់អះអាងកាលពីរសៀលថ្ងៃច័ន្ទទី7ខែកក្កដាថាកាលពីទៀបភ្លឺថ្ងៃទី4ខែកក្កដាកន្លងទៅនៅភូមិរបស់គាត់មានភ្លៀងធ្លាក់ហើយរូបគាត់ក៏កាន់ពិលដើរឆ្លុះកង្កែបនៅក្បែរភូមិបន្តិចក្រោយមកលោកបានដើរឆ្លុះទៅដល់កន្លែងមួយដែលមានរោងនិងទាហាន2នាក់ដេកនៅទំនងជាកន្លែងចាំកាក់អ្នករកឈើក្រញូងពេលនោះទាហានទាំងពីរបានចេញមកចាប់គាត់ចងហើយយកដំបងវាយធ្វើបាបយ៉ាងខ្លាំងចាប់ខ្ញុំអោបមកចងខ្សែលឿងនឹងកម្មាមួយតាមពីម៉ោង3:40វាយខ្ញុំទៅដើមប្រាក់ក្រោយđấyកាត់ដៃខ្ញុំខ្សែលឹកជាខ្ញុំខ្សែភ្នែកគេសួរខ្ញុំថាតើគេបញ្ជូនមកដូចខ្ញុំឆ្លើយថាខ្ញុំឆ្លងកែបទេគេអត់ជឿតែរហូតដល់ភ្លឺម៉ោង7:20នាទីជិនភូមិមេរតនីបានគេចៃប្រភពពីប្រជាពលរដ្ឋនៅភូមិដងតុងឲ្យដឹងថាទាហាន2នាក់ដែលចាប់អ្នកភូមិវាយធ្វើបាបនោះគេស្គាល់ឈ្មោះហំកឹមសេងនិងឈ្មោះវ៉ាន់វុននៅក្នុងអង្គភាពកងពលតូចលេខ41ទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចស្វែងរកការតាក់ទងទាហានទាំង2នាក់ព្រមទាំងមេបញ្ជាការកងពលតូចលេខ41ដើម្បីសុំការបំភ្លឺជុំវិញការចោទប្រកាន់នោះបានថាយ៉ាងណានៅឡើយបុរសដែលរងទារុណកម្មដោយសារទាហានវាយដំនោះបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តឧត្តរមានជ័យនិងសមាគមការពារសិទ្ធិមនុស្សអាត់ហុករួចហើយអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តឧត្តរមានជ័យលោកស្រីណារ៉េនមានប្រសាសន៍ថាកាលពីថ្ងៃទី6ខែកក្កដាលោកបានទទួលបណ្ដឹងស្ដីពីអំពើហិង្សានេះលោកស្រីណារ៉េនបញ្ជាក់ថាតាមការសាកសួរជនរងគ្រោះលោកយល់ថាទាហានទាំងពីរពាក់ព័ន្ធនឹងការធ្វើទរណកម្មមនុស្សខុសច្បាប់ខ្ញុំទៅវាជាអំពើធ្វើទរណកម្មពីព្រោះចាប់នេះយកទៅចងឲ្យបែក4ដបងហើយមានម្នាក់ទៀតឈ្មោះវ៉ាន់វុនជាកូនទាហានហ្នឹងក៏ឲ្យខ្សោព្រេងដៃហ្នឹងរត់បាញ់ជំរាបហ្នឹងខំវាយហើយឲ្យគាត់ឆ្លើយទេវាចោទថាគាត់ហ្នឹងពីបញ្ជូនមកតាមពិតជាប្រវត្តិហ្នឹងគាត់ទៅឆ្លងកាយនៅក្នុងភូមិគាត់ហ្នឹងបញ្ហាទាហានបង្កហិង្សានេះដែរអ្នកភូមិថ្នល់កែងឃុំផ្អៅស្រុកត្រពាំងប្រាសាទបានឲ្យដឹងថាកាលពីចុងសប្តាហ៍មុនទាហានមួយក្រុមបានទៅចាប់យកកំទេចឈើក្រញូងពីឪពុកកូន3នាក់ក៏ប៉ុន្តែនៅពេលដែលឪពុកកូនទាំង3ឃ្លានមិនមានលុយទិញបាយហូបក៏ទៅសុំកំទេចឈើក្រញូងទាំងនោះមកលក់ប៉ុន្តែត្រូវទាហានវាយហើមដៃនៅខេត្តឧត្តរមានជ័យឧស្សាហ៍កើតអំពើហិង្សាដែលបង្កដោយទាហានជាញឹកញាប់កាលពីថ្ងៃទី30ខែឧសភាកន្លងទៅស្ត្រី2នាក់នៅភូមិជ្រឹងខាងកើតសង្កាត់កូនគ្រៀលក្រុងសំរោងបានទទួលរងអំពើហិង្សាពីក្រុមទាហាន3នាក់ដែលសម្រុកចូលទៅចាប់យកម៉ាស៊ីនអាឈើ2អ្នកភូមិដែលកំពុងកាប់ឈើក្នុងចំការខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបសមត្ថកិច្ចនគរបាលខេត្តកោះកុងសម្រេចដោះលែងម្ដាយចិញ្ចឹមដែលបានដាក់ច្រវាក់កូនតូចអាយុ4ឆ្នាំនៅក្នុងផ្ទះក្រោមហេតុផលជាស្ត្រីមេម៉ាយក្រីក្រនិងម្យ៉ាងដោយសារការដាក់ច្រវាក់កូននោះដើម្បីរក្សាសុវត្ថិភាពកូននៅពេលចេញទៅស៊ីឈ្នួលនៅចំការកៅស៊ូប៉ុន្តែមន្ត្រីអង្គការសង្គមស៊ីវិលគិតថាការដោះលែងនេះអាចជាការលើកទឹកចិត្តឲ្យស្ត្រីជាម្ដាយចិញ្ចឹមបន្តប្រព្រឹត្តបទល្មើសទៀតនៅពេលដែលស្ត្រីរូបនោះប្រឡយសម្ដីថាគាត់នឹងទៅសុំកូនពីម្ដាយបង្កើតកុមារីនោះម្នាក់ទៀតមកចិញ្ចឹមប្រសិនបើកូនចិញ្ចឹមគាត់សប្តាហ៍ថ្ងៃនេះត្រូវមណ្ឌលអប់រំនៃមន្ទីរសង្គមគិច្ចខេត្តយកទៅចិញ្ចឹមនោះអ្នកនាងទេពសុរាវីមានសេចក្តីរាយការណ៍មន្ត្រីឃ្លាំមើលបញ្ហាសិទ្ធិមនុស្សអាត់ហុកទទូចទាមទារឲ្យសមត្ថកិច្ចខេត្តកោះកុង
បើការស៊ើបអង្កេតបន្ទាន់ចំពោះស្ត្រីជាម្ដាយចិញ្ចឹមកុមារីអាយុ4ឆ្នាំម្នាក់ដែលបានដាក់ច្រវាក់ជើងកូននៅផ្ទះគណៈសមត្ថកិច្ចសម្រាប់ដោះលែងស្ត្រីរូបនោះឲ្យផុតពីការចោទប្រកាន់តាមផ្លូវច្បាប់អ្នកសម្របសម្រួលអង្គការអាត់ហុកប្រចាំខេត្តកោះកុងលោកនាងបូរ៉ាទីណូនៅតែមិនអស់ចិត្តចំពោះការសម្រេចយ៉ាងតក់ក្រហល់របស់ស្នងការនគរបាលនិងមន្ត្រីការិយាល័យប្រឆាំងការជួញដូរនិងការពារអនិច្ចជនខេត្តកោះកុងដែលបានសម្រេចដោះលែងលោកស្រីពៅស៊ីផាន់ដែលរកឃើញថាគាត់តែងចាក់សោកជើងកូនចិញ្ចឹមអាយុ4ឆ្នាំនៅផ្ទះជារៀងរាល់ថ្ងៃការសម្រេចដោះលែងនេះធ្វើឡើងជាផ្លូវការនៅក្នុងសន្និសីទកាសែតនៅព្រឹកថ្ងៃទី7កក្កដាដែលខាងស្នងការនគរបាលខេត្តកោះកុងជាអ្នករៀបចំដើម្បីពន្យល់ពីមូលហេតុនៃការសម្រេចដោះលែងនោះប្រធានការិយាល័យប្រឆាំងការជួញដូរនិងការពារអនិច្ចជនលោកស្រីធុញបញ្ជាក់ពីមូលហេតុនោះថាដោយសារតែមានការអាណិតអាសូរលើម្ដាយចិញ្ចឹមនោះជាស្ត្រីមេម៉ាយក្រីក្រហើយការដាក់ច្រវាក់ជើងកូននៅផ្ទះនោះដើម្បីការពារកូនកុំឲ្យដើរលេងខ្លាចក្រែងលងទឹកឬដើរទៅលើថ្នល់ឡានបុកនិងខ្លាចដើរចូលព្រៃវង្វេងបាត់នៅពេលដែលគាត់រវល់ទៅស៊ីឈ្នួលគេនៅចំការពិសេសលើរាងកាយកុមារនោះគ្មានស្នាមនៃការប្រើហិង្សាទេតាមពិតយើងធ្វើនេះគឺយើងបានហៅក្រុមការងារទាំងអស់មកយើងពិភាក្សាគ្នាទៅថាតើបើសិនជាយើងដាក់ទោសទណ្ឌទៅលើម្ដាយហ្នឹងវាសមហេតុផលអត់អញ្ចឹងវត្ថុបំណងរបស់យើងហ្នឹងគឺយើងបានរកឃើញថាបើសិនយើងដាក់ម្ដាយហ្នឹងវាគឺថាជាបណ្ដោយអធមពេកព្រោះអីម្ដាយគាត់បានថាអ្វីដែលគាត់ធ្វើនោះគឺដើម្បីការពារជីវិតកូនតែប៉ុណ្ណោះមន្ត្រីអង្គការអាត់ហុកលោកនាងបូរ៉ាទីណូបន្តថាសមត្ថកិច្ចមិនបានបើកការស៊ើបអង្កេតឲ្យបានដិតដល់ពីមូលហេតុដែលស្ត្រីរូបនោះយកកូនមកចិញ្ចឹមទេហើយក៏សម្រេចដោះលែងស្ត្រីនោះភ្លាមតាមការស៊ើបអង្កេតរបស់លោកដែលមានទាំងសាក្សីបញ្ជាក់ផងនោះបង្ហាញថាស្ត្រីរូបនោះយកកូនមកចិញ្ចឹមជាថ្នូរនៃការដោះដូរប្រាក់ដែលម្ដាយបង្កើតកុមារីនោះជំពាក់ម្យ៉ាងទៀតស្ត្រីជាម្ដាយចិញ្ចឹមក៏បានប្រឡូយពាក្យសម្ដីថាបើខាងមន្ទីរសង្គមគិច្ចយកកូននោះទៅចិញ្ចឹមនោះគាត់នឹងយកកូនម្នាក់ទៀតពីម្ដាយបង្កើតកុមារីនោះមកចិញ្ចឹមទៀតលោកបូរ៉ាទីណូគិតថាការដោះលែងស្ត្រីនោះដោយគ្មានការស៊ើបអង្កេតឲ្យបានស៊ីជម្រៅគឺអាចជាការលើកទឹកចិត្តមួយឲ្យគាត់បន្តប្រព្រឹត្តបទល្មើសទៅលើកុមារផ្សេងទៀតសមត្ថកិច្ចត្រូវតែមានការបើកការស៊ើបអង្កេតឲ្យបានទូលំទូលាយបន្ថែមទៀតទោះបីយើងអាណិតទៅលើបញ្ហាជីវភាពរបស់គាត់មែនប៉ុន្តែអ្វីដែលសំខាន់គឺគាត់ហាក់ដូចជាមិនទីចាស់ឬក៏គាត់ហាក់ដូចជាអាចមានទឹកចិត្តក្នុងការប្រព្រឹត្តបទល្មើសទៅក្រោយទៀតអានោះវាជាបញ្ហាសំខាន់ដែលយើងមានការព្រួយបារម្ភនៅក្នុងការអនុវត្តច្បាប់អង្គការអាត់ហុកក៏បានរកឃើញថាស្ត្រីរូបនោះមិនមែនជាស្ត្រីមេម៉ាយទេហើយគាត់មានប្តីជាទាហាននិងមានដីច្រើនកន្លែងហើយមានលុយសម្រាប់ដើរចងការប្រាក់ថែមទៀតលោកស្រីពៅស៊ីផាន់អាយុ43ឆ្នាំបានសុំកុមារីម្នាក់មកចិញ្ចឹមតាំងពីនាងមានអាយុជាង1ខួបស្ត្រីជាម្ដាយចិញ្ចឹមតែងចាក់សោកជើងក្មេងនោះរាល់ពេលដែលគាត់ទៅស៊ីឈ្នួលធ្វើចំការកស៊ូចន្លោះពីម៉ោង7ព្រឹកដល់ម៉ោង11ថ្ងៃត្រង់និងពេលរសៀលចន្លោះពីម៉ោង1ដល់ម៉ោង5ល្ងាចនិងតែងដោះលែងកុមារនោះពេលគាត់ត្រឡប់មកផ្ទះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍នៅក្នុងពិធីប្រកាសជាផ្លូវការដោយអនុវត្តផែនការយុទ្ធសាស្ត្រជាតិស្តីពីពិការភាពឆ្នាំ2014-2018កាលពីថ្ងៃទី3កក្កដាដោយអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធរួមនឹងប្រជាពលរដ្ឋត្រូវរួមគ្នាទប់ស្កាត់ការធ្វើទារុណកម្មទៅលើកុមារពិសេសស្វែងរកវិធីទប់ស្កាត់កុំចាំបាច់ដល់ពេលដែលកើតឡើងទើបនាំគ្នាចាត់វិធានការនាងខ្ញុំទេពសុរាវីវិទ្យុអស៊ីសេរីភ្នំពេញមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកនិងមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបដិញ្ញាពង្រីកពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរនាថ្ងៃអនាគតតាមរយៈការបដិញ្ញានេះមានក្រុមហ៊ុនធំៗចំនួន3នឹងមកពិនិត្យលើគម្រោងវិនិយោគរបស់ពួកគេនៅកម្ពុជានាចុងខែកក្កដាឆ្នាំ2014តទៅលោកដានយុធារាយការណ៍រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានឲ្យដឹងនៅថ្ងៃទី7ខែកក្កដាថាមានក្រុមហ៊ុនវិនិយោគចំនួន3មានដូចជាក្រុមហ៊ុនកាត់ដេរក្រុមហ៊ុនថាមពលនិងក្រុមហ៊ុនព័ត៌មានវិទ្យានឹងមកបោះទុនវិនិយោគក្នុងប្រទេសកម្ពុជាចាប់ពីចុងខែកក្កដាឆ្នាំ2014តទៅលោកសុនចន្ទថលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាសង្កត់ធ្ងន់ថាដើម្បីជួយសម្រួលដល់អ្នកវិនិយោគទុនទាំងក្នុងនិងក្រៅប្រទេសក្រសួងពាណិជ្ជកម្មនឹងពិនិត្យទៅលើអំពើពុករលួយនិងភាពមិនប្រក្រតីផ្សេងទៀតដែលធ្លាប់ជារនាំងដល់អ្នកវិនិយោគទុនកន្លងមកយើងខំប្រឹងប្រែងបើករោគទីផ្សារលក់អង្ករលក់ផលិតភ
ផលខ្មែរថែមទៀតទៅសហរដ្ឋអាមេរិកបាទមិនថាអ្នកវិនិយោគមកពីសហរដ្ឋអាមេរិកឬមកពីអឺរ៉ុបឬមកណាទេធម្មតាគេមកគេចង់ដឹងពីច្បាប់វិនិយោគរបស់យើងគេចង់ដឹងម៉ាក្រូសេដ្ឋកិច្ចរបស់យើងតើយ៉ាងណាអំពីច្បាប់ទម្លាប់គេចង់ដឹងពីរដ្ឋាភិបាលយើងតើរដ្ឋាភិបាលយើងនេះជា pro business រដ្ឋាភិបាលឬរដ្ឋាភិបាលមិនជា pro business ទេអញ្ចឹងទាំងអស់គ្នាគេចង់ដឹងពីហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសយើងផងដែរនេះជាកត្តាសំខាន់ដែលអ្នកវិនិយោគមុនគេដាក់ទុនគេមើលទាំងអស់អញ្ចឹងលោកសុនច័ន្ទថុលឲ្យដឹងដូច្នេះនៅក្នុងសន្និសីទកាសែតរវាងរូបលោកនិងលោក William Todd ព្រមទាំងតំណាងក្រុមហ៊ុនជាច្រើនទៀតនាស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាព្រឹកថ្ងៃច័ន្ទទី7ខែកក្កដាលោក William Todd ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនិងលោកសុនច័ន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានដឹកនាំបេសកកម្មលើកកម្ពស់ពាណិជ្ជកម្មសម្រាប់ប្រទេសកម្ពុជាជាលើកទី2ទៅកាន់សហរដ្ឋអាមេរិកចាប់ពីថ្ងៃទី16ដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2014ដើម្បីលើកទឹកចិត្តអ្នកវិនិយោគទុននិងពាណិជ្ជកម្មពីសហរដ្ឋអាមេរិកមកកម្ពុជាឲ្យបានច្រើនថែមទៀតលោក William Todd បានឲ្យដឹងតាមរយៈអ្នកបកប្រែភាសាក្នុងសន្និសីទកាសែតថាបេសកកម្មនេះបានជួបជាមួយក្រុមហ៊ុនជំនួញអាមេរិកអ្នកវិនិយោគទុននិងពាណិជ្ជកម្មនៅសហរដ្ឋអាមេរិកជាច្រើនក្រុមហ៊ុននៅក្រុង Los Angeles ទីក្រុង Long Beach និងទីក្រុង Washington នឹងធ្វើទស្សនកិច្ចក្រុមហ៊ុន Microsoft ជាដើមលោក William Todd បានចាត់ទុកបេសកកម្មពាណិជ្ជកម្មនេះថាជាជោគជ័យដ៏ធំមួយសម្រាប់ប្រទេសកម្ពុជាព្រោះនឹងនាំមកនៅអ្នកវិនិយោគទុនពីសហរដ្ឋអាមេរិកចូលមកកម្ពុជាកាន់តែច្រើនចាប់ពីឆ្នាំ2014តទៅWe spoke earlier about the challenges in Cambodia. សារនោះបានស្គាល់និយាយឲ្យអំពីការប្រឈមនៅទីកម្ពុជាមានជាការពិតក្រុមហ៊ុនគឺកំពុងសម្លឹងមើលពីដំណោះស្រាយដែលគណៈបកទាំងពីរកំពុងស្វែងរកដំណោះស្រាយនយោបាយហើយគេសង្ឃឹមថានឹងមានដំណោះស្រាយនយោបាយនៅពេលខាងមុខហើយនៅពេលដែលមានដំណោះស្រាយនយោបាយគឺទីផ្សារនឹងមានការវិវត្តរីកចម្រើនទៅមុខហើយក្រុមហ៊ុននឹងមកកាន់ប្រទេសកម្ពុជាកាន់តែច្រើនបើសិនជាមានដំណោះស្រាយនយោបាយនៅពេលខាងមុខលោកបន្តថាបេសកកម្មពាណិជ្ជកម្មលើកទី2របស់លោករួមដំណើរដោយលោកសុនច័ន្ទថុលនិងតំណាងក្រុមហ៊ុនធំៗប្រចាំនៅកម្ពុជាទៅសហរដ្ឋអាមេរិកគឺបានជួបពិភាក្សាជាមួយប្រធានសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកលើបញ្ហាពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានទំនាក់ទំនងល្អយ៉ាងនេះក្តីអ្នកវិនិយោគទុនធំៗនិងសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកក៏ចង់ឃើញគណៈបកឈ្នះការបោះឆ្នោតនីតិកាលទី5ទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបង្កើតឲ្យមានស្ថិរភាពនយោបាយនឹងណូទើបអ្នកវិនិយោគទុនអាមេរិកចូលមកកម្ពុជាកាន់តែច្រើននាថ្ងៃអនាគតផ្ដើមពីបេសកកម្មនេះលោកសុនច័ន្ទថុលរំពឹងថានឹងអាចទាក់ទាញអ្នកវិនិយោគទុនពីសហរដ្ឋអាមេរិកមកធ្វើពាណិជ្ជកម្មក្នុងប្រទេសកម្ពុជាកើនច្រើនថែមទៀតចាប់ពីឆ្នាំ2014តទៅលោកឲ្យដឹងថាឆ្នាំ2013កន្លងទៅមានក្រុមហ៊ុនមកពីសហរដ្ឋអាមេរិកបានមកបោះទុនវិនិយោគឬធ្វើពាណិជ្ជកម្មនៅកម្ពុជាមានចំនួនទឹកប្រាក់ជាង$3,000 លានសហរដ្ឋអាមេរិកដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញលោកអ្នកនាងជាទីមេត្រីប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលទៅក្នុងសមាតបេតិកភណ្ឌពិភពលោកតាំងពីថ្ងៃទី7ខែកក្កដាឆ្នាំ2008ក៏ប៉ុន្តែរយៈពេល6ឆ្នាំមកនេះកម្ពុជាហាក់ប្រងើយកន្តើយក្នុងការអភិវឌ្ឍនិងអភិរក្សតំបន់ជុំវិញប្រាសាទព្រះវិហារឲ្យកាន់តែមានភាពស្រស់បំព្រងថែមទៀតក្នុងការទាក់ទាញភ្ញៀវទេសចរតើកម្ពុជាកំពុងរងចាំអ្វីទៀតក្នុងការអភិវឌ្ឍតំបន់ជុំវិញប្រាសាទនេះឬមួយនៅខ្លាចចិត្តភាគីថៃលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀតមនុស្សរាប់រយនាក់នាំគ្នាទៅជីករោគត្បូងយ៉ាងអនាធិបតេយ្យនៅតំបន់រ៉ែត្បូងថ្មីមួយកន្លែងស្ថិតនៅក្នុងអតីតចំការកៅស៊ូរដ្ឋខេត្តរតនគិរីប្រជាពលរដ្ឋជាអតីតក្រុមសាមគ្គីចំការកៅស៊ូដែលធ្លាប់គ្រប់គ្រងចំការកៅស៊ូនៅតំបន់នោះចោទប្រកាន់មេការក្រុមហ៊ុនទទួលសិទ្ធិវិនិយោគចំការកៅស៊ូរដ្ឋនេះថាបានខុបខិតក្នុងសកម្មភាពជីករោគរ៉ែត្បូងនេះលោករដ្ឋាភិបាលរាយការណ៍ប្រជាពលរដ្ឋជាអតីតសមាជិកក្រុមសាមគ្គីចំការកៅស៊ូរដ្ឋនៅស្រុកបកែវខេត្តរតនគិរីអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធខេត្តចាត់វិធានការទប់ស្កាត់ករណីជីត្បូងអនាធិបតេយ្យនេះជាបន្ទាន់ដើម្បីកុំឲ្យប៉ះពាល់ដើមកៅស៊ូសមាជិកក្រុមសាមគ្គីទី7មានទីតាំងនៅភូមិត្រុំឃុំឡាមីងលោកស៊ិនប៊ុនថែននៅថ្ងៃច័ន្ទទី7ខែកក្កដាមានប្រសាសន៍បញ្ជាក់ថាមេការក្រុមហ៊ុន Swift Rubber Plantation 2នាក់មានឈ្មោះផានិងវុតបានខុបហិតគ្នាជាមួយដង្ខៅត្បូងឈ្មោះផលរស់នៅភូមិត្រុំគឺជាអ្នកចលនាឲ្យកម្មករទៅជីកត្បូងនេះដើម្បីលក់ទៅឲ្យកុងសែលោកបន្តថាតំបន់ជីកត្បូងគឺជាអតីតដីចំការក្រុមសាមគ្គីកំពុងមានទំនាស់ប្តឹងក្រុមហ៊ុនតៃសេងតាមផ្លូវតុលាការបន្ទាប់ពីក្រុមហ៊ុននេះបានរំលោភយកដីចំការកស៊ូក្រុមសាមគ្គីហើយផ្ទេរសិទ្ធិទៅឲ្យក្រុមហ៊ុន Swift Rubber ខាងប្រជាពលរដ្ឋសំណុំពរសូមកុំឲ្យប៉ះពាល់ដីដែលកំពុងតែមានទំនាស់ហ្នឹង
ហ្នឹងរងចាំការដោះស្រាយទៅតាមផ្លូវច្បាប់ទៅតែក្រុមហ៊ុននៅតែល្មើសហើយអាជ្ញាធរគេដូចមិនគ្រប់គ្រងយើងណាគេគ្រប់គ្រងខាងក្រុមហ៊ុនឆ្លើយតបការចោទប្រកាន់នេះប្រធានរដ្ឋបាលក្រុមហ៊ុន Swift Rubber លោកនិនបូរិនអះអាងថាបុគ្គលិកក្រុមហ៊ុនមិនមានពាក់ព័ន្ធការជីកត្បូងនោះទេគឺប្រជាពលរដ្ឋនៅតំបន់នោះនាំគ្នាទៅជីករកត្បូងប៉ះពាល់ដីចម្ការកៅស៊ូដែលរដ្ឋប្រគល់មកឲ្យក្រុមហ៊ុនវិនិយោគលោកបន្តថាកាលពីឆ្នាំ2013ក្រុមហ៊ុនបានប្តឹងប៉ូលីសឲ្យទប់ស្កាត់សកម្មភាពជីកត្បូងនៅតំបន់នោះករណីថ្មីនេះក្រុមហ៊ុនក៏បានប្តឹងប៉ូលីសជួយទប់ស្កាត់ដូចគ្នាអានឹងសិទ្ធិពាក្យគេថាផ្ដេសផ្ដាសអីចឹងគាត់ឃើញគេជីកទៅយើងរាយការណ៍ទៅស្នងការណាដេញម្ដងហើយដល់ដេញមិនឈ្នះមិនគាត់គិតមិនទៀតរបាយការណ៍អង្គការរបស់មន្ត្រីការពារសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តរតនគិរីកាលពីថ្ងៃទី5ខែកក្កដាក្រុមសមត្ថកិច្ចប៉ូលីសនិងកងអាវុធហត្ថស្រុកបកែវបានចុះដកហូតគ្រឿងជីកត្បូងប្រមាណ10កន្លែងក្នុងចំណោមកម្មករជាង100នាក់កំពុងជីករណ្ដៅត្បូងច្រើនកន្លែងផ្សេងទៀតក៏ប៉ុន្តែមិនឃើញមានការចាប់ខ្លួនជនណាម្នាក់ឡើយដោយសារកម្មករបានរត់គេចពេលសមត្ថកិច្ចចុះបង្ក្រាបតែទិនបញ្ហានេះដែរអធិការប៉ូលីសស្រុកបកកែវលោកម៉ៅសាន់ឲ្យដឹងដែរថាសមត្ថកិច្ចបានបង្ក្រាបសកម្មភាពជីកកកាយរុករកត្បូងនេះហើយលោកថាប្រជាពលរដ្ឋនៅភូមិចំនួន3ក្នុងឃុំល្មិញគឺជាអ្នករុករកត្បូងនៅតំបន់នោះជាលក្ខណៈគ្រួសារប្រជាជនទាំងអស់ហ្នឹងតែចេញពីចំការអញ្ចឹងទៅគាត់ទៅវាអស់ការងារធ្វើទៅទំនៀមទម្លាប់បងប្អូនទាំងស្រុកហ្នឹងគេឲ្យស៊ីមុខរបរអញ្ចឹងក៏កោះកកាយតាមដៅតាមភ្នំតាមអូតាមអីចឹងណាយូរទៅវាឡើងមកដល់នៅក្នុងដីកស៊ូក្រុមហ៊ុនហ្នឹងអញ្ចឹងក្រុមហ៊ុនក៏គេប្តឹងខាងអ្នកដែលមានដំណោះនៅព្រំដីក៏គេប្តឹងមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីក៏សម្គាល់ថាសកម្មភាពជីកត្បូងនេះធ្វើឡើងច្រើនថ្ងៃមុនពេលសមត្ថកិច្ចចុះបង្ក្រាបនិងជាចលនារកត្បូងមានខ្សែសង្វាក់ធ្វើឲ្យប៉ះពាល់បរិស្ថានដីចម្ការកស៊ូនិងធនធានរ៉ែក្នុងដីប្រមាណ2ហិកតាលោកចាត់ទុកថានេះគឺជាការទទួលខុសត្រូវរបស់ក្រុមហ៊ុននិងអាជ្ញាធរដែនដីដែលអូសបន្លាយឲ្យកើតមានសកម្មភាពជីកត្បូងអនាធិបតេយ្យនេះគេជីកចូល100ដាវហើយដូចរំដាវដៃខំចឹងជាដូរព័ត៌មានថាមានបកែដែលក្រោយខ្នងកម្មករបានទទួលចិត្តក្នុងការជីករុករ៉ែហ្នឹងគឺ33តានោះឃុំល្មិញស្រុកបកែវគឺជាតំបន់មានរ៉ែត្បូងមានតម្លៃជាពិសេសនៅតំបន់ភ្នំដាងច្រើនឆ្នាំកន្លងទៅនេះរ៉ែត្បូងត្រូវគេជីកកកាយដោយដៃឬប្រើប្រាស់ម៉ាស៊ីនបូមទឹកបាញ់ទម្លុះដីយកត្បូងធ្វើអាជីវកម្មគ្មានការទទួលខុសត្រូវប្រធានមន្ត្រីរ៉ែនិងឧស្សាហពលខេត្តរតនគិរីលោកហ៊ុនប៊ុនឋាននៅថ្ងៃទី7ខែកក្កដាបដិសេធមិនអធិប្បាយសំណួរវិទ្យុអាស៊ីសេរីលើបញ្ហានេះទេខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីដោយឡែកនៅខេត្តព្រៃវែងប្រជាពលរដ្ឋរស់នៅស្រុកបាភ្នំបានត្អូញត្អែពីតម្លៃសេវាទឹកស្អាតឯកជនថាគិតថ្លៃពីអ្នកប្រើប្រាស់ខ្ពស់ហួសហេតុពេកគឺមិនសមស្របទៅនឹងស្ថានភាពរបស់ប្រជាពលរដ្ឋរស់នៅតាមទីជនបទពួកគាត់អំពាវនាវសូមឲ្យអាជ្ញាធរពាក់ព័ន្ធជួយជំរុញតម្លៃទឹកឲ្យបានទាបជាងពេលសប្តាហ៍ថ្ងៃនេះចំណែកឯម្ចាស់ក្រុមហ៊ុនទឹកស្អាតលើកឡើងថាការយកតម្លៃសេវាផ្គត់ផ្គង់ទឹកនេះគឺស្របទៅតាមដើមទុនដែលបានចំណាយក្នុងការផលិតទឹកស្អាតប្រើប្រាស់លោកហ៊ុំចម្រើនរាយការណ៍អ្នកភូមិលើកឡើងថាតម្លៃទឹកស្អាតនៅស្រុកបាភ្នំគឺ 2,900 រៀលក្នុង1ម៉ែត្រគីបដែលជាតម្លៃមួយខ្ពស់បើធៀបនឹងតំបន់ជិតខាងដូចជានៅទីរួមខេត្តព្រៃវែងនិងផ្សារអ្នកលឿងជាដើមដោយនៅទីនោះតម្លៃប្រមាណ 1,000 រៀលក្នុង1ម៉ែត្រគីបអ្នកភូមិម្នាក់រស់នៅភូមិឈើកាច់ឃុំឈើកាច់ស្រុកបាភ្នំខេត្តព្រៃវែងថ្លែងក្នុងលក្ខខណ្ឌមិនឲ្យបញ្ចេញឈ្មោះនៅថ្ងៃទី7កក្កដាថាអ្នកភូមិជាច្រើនដែលប្រើប្រាស់ទឹកស្អាតនៅតំបន់ផ្សារឈើកាច់តែងត្អូញត្អែតគ្នាពីតម្លៃទឹកនេះមិនឈប់ឈរលោកបញ្ជាក់ថាក្នុងមួយខែត្រូវចំណាយប្រាក់ទៅលើផ្នែកនេះយ៉ាងហោចណាស់ពី3ទៅ4ម៉ឺនរៀលដែរដោយគ្រួសារដែលមានសមាជិកប្រមាណ3នាក់លោកថាម្ចាស់ក្រុមហ៊ុនយកតម្លៃសេវាទឹកខ្ពស់ដោយមិនគិតគូរពីទុក្ខលំបាករបស់អ្នកប្រើប្រាស់នោះទេបើទោះជាប្រឹងត្អូញត្អែឲ្យបញ្ចុះតម្លៃខ្លះក៏គ្មានប្រសិទ្ធភាពឡើយតម្លៃហ្នឹងយូរហើយប៉ុន្តែអត់ចុះតែ100ហើយស្លៀកសេរីកុងតូចលឿនទៀតគេចុះមិនចុះក៏យើងត្រូវយើងប្រើដែររបស់ខាងមិនបានហើយបងអ្នកនឹងក្នុងផ្សារចកាច់ភាគច្រើនគឺគេលូដែរប៉ុន្តែគេមិនដឹងនិយាយទៅកន្លែងណាឬកន្លែងបាននិយាយក្នុងបោវាចុះដូចជានៅត្រឹម700ឬ1000អីចឹងទៅវាអាចប្រើបានមួយខែអស់ជាង10000អីចឹងទៅដល់លើ30000 40000ទៅរកលុយណាបានប្រើមកអ្នកស្រែអ្នកក្រអ្នកភូមិឈើកាច់ម្នាក់ទៀតមានមតិថានៅក្នុងរដូវប្រាំងប្រើទឹកភ្លៀងជំនួសទឹកស្អាតបានខ្លះប៉ុន្តែការចំណាយទៅលើទឹកស្អាតនៅតែប្រើដដែលហើយម្យ៉ាងបញ្ហាសំខាន់នោះនៅរដូវប្រាំងតែម្ដងលោកថានៅរដូវប្រាំងនៅតំបន់ភ្នំឈើកាច់គ្មានប្រភពទឹកឲ្យប្រើនោះទេគឺអ្នកភូមិភាគច្រើនពឹងផ្អែកទៅលើសេវាទឹកស្អាតទាំងស្រុងដោយគ្មានជំរើសណាក្រៅពីនេះឡើយ
ដោយសារយើងបុកដងមិនចាញ់ទេនៅតំបន់ជើងភ្នំនេះតំបន់ឃុំជាកាយតំបន់នៃជើងភ្នំនេះគឺបុកមិនចាញ់ទេបុកទៅចំណាយអស់រាប់ពាន់តែបានបុកចាញ់អញ្ចឹងហើយប្រជាពលរដ្ឋស្នើសូមឲ្យទឹកហ្នឹងទុកថោកដូចតម្លៃទីរួមខេត្តព្រៃវែងនិងកំពង់សាំងអ្នកលឿងដែរហើយសូមឲ្យកុងទ័រទឹកហ្នឹងកុំឲ្យដើរលឿនពេកសូមឲ្យវាដើរតាមប្រក្រតីកុំឲ្យមានការលួចពីក្រុមហ៊ុនណាអ្នកភូមិស្នើឲ្យអាជ្ញាធរពាក់ព័ន្ធជួយជំរុញឲ្យម្ចាស់ក្រុមហ៊ុនផលិតទឹកស្អាតបញ្ចុះតម្លៃទឹកឲ្យបានទាបជាងតម្លៃសេវាប្រើប្រាស់សប្តាហ៍ថ្ងៃឆ្លើយតបនឹងបញ្ហានេះម្ចាស់ក្រុមហ៊ុនទឹកស្អាតឯកជនស្រុកបាភ្នំលោកឡុងរិនមានប្រសាសន៍បញ្ជាក់ថាតម្លៃសេវាផ្គត់ផ្គង់ទឹកស្អាតនៅស្រុកបាភ្នំ 2,900 រៀលនោះមិនថ្លៃឡើយលោកបញ្ជាក់ថាតម្លៃនេះជាតម្លៃសេវាសមរម្យដោយហេតុថាការផលិតទឹកស្អាតនៅតំបន់នោះត្រូវចំណាយដើមទុនច្រើនដើម្បីទាញយកទឹកផ្គត់ផ្គង់ដល់អតិថិជនម្យ៉ាងទៀតចំនួនអ្នកប្រើទឹកស្អាតមានចំនួនតិចតួចខុសពីតំបន់ជិតខាងលោកថាបើទោះជាយ៉ាងនេះក្តីតម្លៃទឹកស្អាតអាចនឹងចុះថ្លៃទាបជាងនេះនៅពេលខាងមុខប្រសិនបើតម្លៃអគ្គិសនីចុះទាបជាងពេលបច្ចុប្បន្ននោះបូមឆ្ងាយទលេពីភ្នំឲ្យវាអស់ដើមច្រើនហើយបូមដល់អាពីតមកបានប្រជាពលរដ្ឋវាបូមឡើងភ្នំហើយប្រជាពលរដ្ឋគាត់ប្រើមួយឆ្នាំគាត់ប្រើតែជួនកាល2ខែ3ខែហ្នឹងគាត់នៅតាមជនបទហ្នឹងមិនមែនផ្សារទៅធំដូចអ្នកលឿងឬព្រៃវែងទេលោកបញ្ជាក់ថានៅផ្សារឈើកាច់ស្រុកបាភ្នំអ្នកប្រើទឹកស្អាតនៅរដូវប្រាំងប្រមាណ800គ្រួសារនិងនៅរដូវវស្សាប្រមាណ300គ្រួសារជាអ្នកប្រើប្រចាំហើយអ្នកភូមិដែលប្រើទឹកស្អាតទាំងនោះភាគច្រើនជាអ្នកនៅទីប្រជុំជនអ្នកភូមិបង្ហើបថាទឹកស្អាតជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋរស់នៅតំបន់នោះទាំងអ្នកមាននិងអ្នកក្រក្នុងនោះអ្នកដែលប្រើប្រាស់ទឹកស្អាតរបស់ក្រុមហ៊ុនឯកជនភាគច្រើនជាអ្នកក្រីក្រខ្ញុំហុំចម្រើនវិទ្យុ RCC ពីខេត្តព្រៃវែងលោកនាងកញ្ញាជាទីមេត្រីសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាក្រុងនឹងដឹកនាំធ្វើបាតកម្មមុខស្ថានទូតវៀតណាមនៅថ្ងៃអង្គារនេះដើម្បីទាមទារឲ្យអ្នកនាំពាក្យស្ថានទូតនេះទទួលស្គាល់ប្រវត្តិសាស្ត្រនៃការបាត់បង់ទឹកដីកម្ពុជាក្រោមនៅថ្ងៃអង្គារនេះដែរមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តក្រចេះក៏ហៅតំណាងប្រជាពលរដ្ឋឃុំស្នួលស្រុកស្នួលខេត្តក្រចេះដើម្បីស្ដាប់ការប្រកាសសម្រាប់ជុំវិញបញ្ហាដីធ្លីរបស់ពលរដ្ឋនិងក្រុមហ៊ុនកូរ៉េលោកអ្នកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងៗទៀតនៅពេលបន្តិចទៅនេះលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីខួបនៃការដាក់ប្រាសាទព្រះវិហារបញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកពលរដ្ឋជាដើមបណ្ដឹងរដ្ឋបវេនីក្នុងខេត្តជើង10នៅកម្ពុជានាំគ្នាស្វែងយល់ពីការវិវត្តថ្មីៗនៃសាលាក្តីខ្មែរក្រហមមន្ត្រីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តព្រៃវែងអំពាវនាវឲ្យក្រសួងបើកប្រាក់ខែដែលខកខានជាង5ខែមកហើយនៅក្នុងនីតិច្បាប់ប្រចាំសប្តាហ៍លោកអ្នកនាងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍អំពីការព្យួរទោសសាកល្បងហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកតាំងពីថ្ងៃទី7ខែកក្កដាឆ្នាំ2008ក៏ប៉ុន្តែអស់រយៈពេល6ឆ្នាំមកនេះកម្ពុជាមិនមានឱកាសគ្រប់គ្រាន់ដើម្បីអភិវឌ្ឍតំបន់ជុំវិញប្រាសាទនិងអភិរក្សសម្បត្តិរបស់មនុស្សជាតិមួយនេះឲ្យបានពេញដៃពេញជើងនោះទេឧបសគ្គចម្បងរបស់កម្ពុជាគឺជាវត្តមានកងទ័ពថៃដែលចូលមកឈ្លានពានតំបន់ប្រាសាទព្រះវិហារបើទោះបីជាតុលាការអន្តរជាតិទីក្រុងឡាអេបានសម្រេចបកស្រាយសាលក្រមឲ្យកម្ពុជាឈ្នះក្តីជាលើកទី2ទៅហើយក្តីលោកវ៉ាន់វិចាររាយការណ៍អស់រយៈពេលជាង7ខែទៅហើយដែលតុលាការអន្តរជាតិទីក្រុងឡាអេសម្រេចបកស្រាយសាលក្រមក្នុងសំណុំរឿងប្រាសាទព្រះវិហារជាថ្មីតាមបណ្ដឹងរបស់ភាគីកម្ពុជាដែលប្តឹងឲ្យតុលាការបកស្រាយសាលក្រមដែលតុលាការនេះសម្រេចរួចតាំងពីឆ្នាំ1962មកនោះសេចក្តីសម្រេចកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2013បញ្ជាក់ថាតុលាការមានសិទ្ធិស្របច្បាប់ក្នុងការបកស្រាយសាលក្រមឆ្នាំ1962ហើយបង្គាប់ឲ្យថៃដកចេញនូវឆ្មាំយាមប្រាសាទនិងកងទ័ពចេញពីតំបន់ប្រាសាទទាំងអស់ប៉ុន្តែរហូតមកដល់ពេលនេះកម្ពុជានិងថៃមិនទាន់បានជជែកគ្នាទាល់តែសោះពីបញ្ហាដកទ័ពចេញពីតំបន់ព្រំដែនប្រាសាទព្រះវិហារ
រដ្ឋមន្ត្រីស្ដីទីក្រសួងការបរទេសថៃលោកសីហាស័កភួងកេតកែវបានថ្លែងប្រាប់អ្នកកាសែតក្នុងសន្និសីទកាសែតនាទីស្ដីការក្រសួងការបរទេសកម្ពុជាកាលពីសប្តាហ៍មុនថាភាគីថៃមិនទាន់មានពេលវេលាគ្រប់គ្រាន់ដើម្បីពិចារណាដោះស្រាយបញ្ហាប្រាសាទព្រះវិហារនេះទេដោយសារតែជាប់ដៃដោះស្រាយបញ្ហានយោបាយផ្ទៃក្នុងរបស់ខ្លួនហើយភាគីថៃសន្យាថានឹងអនុវត្តតាមសេចក្តីបង្គាប់របស់តុលាការអន្តរជាតិទីក្រុងឡាអេចំណែកឯរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកហៅណាំហុងវិញក៏ចាប់បណ្ដោយតាមភាគីថៃដែរដោយលោកបញ្ជាក់ថាភាគីកម្ពុជានិងថៃព្រមព្រៀងគ្នាតាំងពីមុនពេលដែលតុលាការអន្តរជាតិប្រកាសសេចក្តីសម្រេចកាលពីថ្ងៃទី11ខែវិច្ឆិកាមកម្លេះថាភាគីទាំងពីរនឹងរួមគ្នាដោះស្រាយបញ្ហានេះដោយសន្តិវិធីហើយការពន្យាពេលដោះស្រាយបញ្ហានេះដោយសារតែកម្ពុជាយោគយល់ចំពោះថៃដែលកំពុងតែមានវិបត្តិផ្ទៃក្នុងក៏ប៉ុន្តែកម្ពុជាមិនអាចរងចាំរហូតឡើយទោះជាបែបណាក្តីអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតសុកទូចលើកឡើងថាកម្ពុជាមិនគួរណាពន្យាពេលយូរពេកនៅក្នុងការអនុវត្តសេចក្តីសម្រេចរបស់តុលាការអន្តរជាតិទីក្រុងឡាអេនេះទេលោកបន្តថាភាគីថៃតែងប្រើពុតបុតដើម្បីទន្ទ្រានទឹកដីកម្ពុជារីឯខ្មែរវិញដោះស្រាយបញ្ហាដើរតាមក្រោយភាគីថៃបណ្ដោះម្យ៉ាងវិញទៀតរដ្ឋាភិបាលអ្នកស្រីយីងឡាក់និងរាជរដ្ឋាភិបាលកម្ពុជាបានព្រមព្រៀងគ្នាដោះស្រាយបញ្ហាដោយសន្តិវិធីប៉ុណ្ណោះមិនមែនព្រមព្រៀងគ្នាពន្យាពេលដោះស្រាយបញ្ហានោះទេលោកបន្ថែមថាកម្ពុជាត្រូវតែអនុវត្តនយោបាយការពារជាតិប្រកបដោយភាពក្លាហាននិងមិនត្រូវទន់ភ្លន់ពេកនោះឡើយយើងមិនអាចធ្វើភាពទន់ភ្លន់រឿងអធិបតេយ្យភាពទេតែគេចេះតែវាស់ដីគេចេះតែកាត់ដីយកយើងគិតថាយើងចក្រភពមនុស្សតូចមួយហើយយើងនៅតែបន្តផ្ដល់ឱកាសឲ្យប្រទេសទាំងជិតខាងយើងនឹងលេបត្របាក់ឬក៏បង្ខិតឈ្លានពានប្រទេសយើងតទៅទៀតយើងអត់បានទេយើងត្រូវតែបង្ហាញស្នាដៃថារឿងទំនាក់ទំនងអន្តរជាតិយើងនៅតែជាសមាគមអាស៊ានយើងនៅតែជាមិត្តល្អប៉ុន្តែអធិបតេយ្យភាពអ្នកឯងត្រូវតែគោរពឯងត្រូវតែវាយដៃលោកជើងត្រូវតែវាយជើងយើងមិនមែនឈ្លានពានគេទេជាឲ្យគោរពច្បាប់អន្តរជាតិឆ្លើយតបនឹងបញ្ហានេះមន្ត្រីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថាកម្ពុជាកំពុងបន្តដំណើរអនុវត្តផែនការអភិរក្សនិងអភិវឌ្ឍនៅតំបន់ប្រាសាទព្រះវិហារប៉ុន្តែចំពោះទីតាំងដែលកងទ័ពថៃឈរជើងនោះចាំបាច់ត្រូវដោះស្រាយបញ្ហារវាងគណៈកម្មាធិការព្រំដែននៃប្រទេសទាំងពីរជាមុនសិនលោកបន្តថារាជរដ្ឋាភិបាលកម្ពុជាខិតខំអនុវត្តគ្រប់មធ្យោបាយទាំងរឹងនិងទន់ដើម្បីបុព្វហេតុជាតិដោយមិនធ្វេសប្រហែសនោះឡើយពាក់ព័ន្ធនឹងបរណភាពទឹកយើងទុកការងារនឹងឲ្យជូនដល់គណៈកម្មការព្រំដែនចម្រុះកម្ពុជាថៃនៅក្នុងការអនុវត្តកិច្ចការជាកិច្ចអបគេទាំងការពិនិត្យមើលព្រំសីមាទាំងការបោះបង្គោលខាងសីមាបាទមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាមិនត្រឹមតែមិនទាន់បានអនុវត្តសេចក្តីសម្រេចរបស់តុលាការអន្តរជាតិទីក្រុងឡាអេនោះទេនៅឆ្នាំនេះពិធីរំលឹកខួបនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌរបស់មនុស្សលោកក៏ស្ងាត់ជាងឆ្នាំមុនឆ្ងាយណាស់ឆ្នាំមុនអាជ្ញាធរបានរៀបចំពិធីរំលឹកខួបអបអរសាទរនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌមនុស្សលោកនោះមានសភាពហឹកហាក់ហ៊ឺហាចងប្រដាប់ប្រងព្រាតមានទាំងសម្ដែងការប្រគំតន្ត្រីអបអរសាទរហើយក៏មានតារាចម្រៀងល្បីៗជាច្រើនចូលរួមទៀតផងដោយឡែកឆ្នាំនេះទាំងទូរទស្សន៍ឯកជននិងទូរទស្សន៍ជាតិមិនមានកម្មវិធីអបអរសាទរដូចឆ្នាំមុននោះទេនៅតាមផ្លូវឬតាមទីសាធារណៈក៏មិនសូវឃើញបដាអបអរសាទរដូចឆ្នាំមុនដែរក៏ប៉ុន្តែនៅខេត្តព្រះវិហារឯនោះវិញមានពិធីជួបជុំគ្នាមួយអបអរសាទរខួប6ឆ្នាំនេះដោយមនុស្សជាង 1500 នាក់ចូលរួមប្រធានអាជ្ញាធរព្រះវិហារលោកសាស្ត្រាចារ្យចុចភឿនឲ្យដឹងថាការជួបជុំគ្នាឆ្នាំនេះមានទ្រង់ទ្រាយមិនធំដុំប៉ុន្មានមែនប៉ុន្តែវាជាការផ្ញើសារសំខាន់ឲ្យមនុស្សជាតិលើសកលលោកជួយថែរក្សាប្រាសាទព្រះវិហារលោកបន្តថាលោកទទួលអនុវត្តផែនការអភិរក្សថែរក្សាប្រាសាទនិងអភិវឌ្ឍនៅតំបន់ក្បែរប្រាសាទប៉ុណ្ណោះចំពោះបញ្ហាទាក់ទងនឹងព្រំដែនវិញជាសមត្ថកិច្ចរបស់គណៈកម្មការព្រំដែននៃប្រទេសទាំងពីរយើងខ្លួនឯងហ្នឹងជារះខ្លួនឯងហ្នឹងគឺទទួលស្គាល់រដ្ឋសាស្ត្រព្រះវិហារហ្នឹងវាស្ថិតនៅក្នុងតំបន់ណាហើយអត់មានពាក្យពន្ធអីនឹងជាជនថៃឬប្រទេសថៃជិតខាងដែលគេមកធ្វើឲ្យរំខានឲ្យយើងពិបាកអីអត់ទេបាទអត់មានពាក្យពន្ធអីទាំងអស់ហើយបើមានបញ្ហាដែលវាកើតឡើងវាកលទ័ពខាងកងទ័ពគេដោះស្រាយពីជួបគ្នាទៅវាអីទៅហើយជាជនថៃដែលចង់មកប្រាសាទព្រះវិហារលោកមកតាមផ្លូវផ្សេងទៅអត់ឲ្យឆ្លងដូចពីមុនទេណា
អត់ឲ្យមកដូចពីមុនទេលោកមកតាមច្រកដែលអន្តរជាតិដែលគេឲ្យឆ្លងកាត់ហ្នឹងលោកចេញមកទៅលោកមកធ្វើដូចជាទេសចរធម្មតាទៅអត់មានបញ្ហាអី តុលាការអន្តរជាតិទីក្រុងឡាអេបានកាត់ក្តីឲ្យកម្ពុជាឈ្នះក្តីថៃក្នុងសំណុំរឿងប្រាសាទព្រះវិហារតាំងពីថ្ងៃទី15ខែមិថុនាឆ្នាំ1962បន្ទាប់ពីចាញ់ក្តីកម្ពុជាថៃក៏បានលួចបោះពុម្ពផែនទីថ្មីមួយដើម្បីជាទុនក្នុងការលើកទ័ពមកទន្ទ្រានប្រាសាទព្រះវិហារជាថ្មីនៅថ្ងៃទី15ខែកក្កដាឆ្នាំ2008គឺជាងមួយអាទិត្យបន្ទាប់ពីប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌរបស់ពិភពលោកកងទ័ពកម្ពុជានិងថៃបើកការប្រយុទ្ធគ្នាជាច្រើនដងច្រើនសារបណ្ដាលឲ្យទាហានទាំងសងខាងស្លាប់និងរបួសជាច្រើនអ្នកនិងនាំឲ្យតួប្រាសាទខូចខាតយ៉ាងដំណំទៀតផងខ្ញុំបានវិចារវត្ថុអាស៊ីសេរីភ្នំពេញខ្ញុំជុនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងស្ដាប់ជាទីមេត្រីគណៈបកជាប់ឆ្នោតទាំងពីរនៅមិនទាន់កំណត់ពេលជាថ្មីដើម្បីចរចារកច្រកដោះស្រាយការខ្វែងគំនិតគ្នានៅឡើយទេនៅខណៈដែលការចរចានៅត្រឹងនេះមេដឹកនាំគណៈបកទាំងពីរបានប្រើសម្ដីសោកសៀតដាក់គ្នាទៅវិញទៅមកពេលខ្លះមានប្រើសម្ដីធំបែបគំរាមកំហែងផងបាទនៅថ្ងៃអង្គារទី8ខែកក្កដានេះមន្ត្រីជាន់ខ្ពស់ពីខាងគណៈបកប្រជាជនកម្ពុជានឹងចូលខ្លួនមកបកស្រាយអំពីជំហរក្នុងការចរចានិងដំណោះស្រាយក្នុងការខ្វែងគំនិតគ្នានេះលោកអ្នកនាងអាចហៅមកសួរវាគ្មិនកិត្តិយសរបស់នេតិយើងបាននៅពេលនោះតាមរយៈទូរស័ព្ទលេខ012 811 911លេខ011 611 711និងលេខ023 211 804សូមអរគុណលោកអ្នកនាងជាទីមេត្រីតំណាងប្រជាពលរដ្ឋជាដើមម្ដងរដ្ឋបវេនីក្នុងខេត្តជាង10នៅកម្ពុជាមកជួបជុំគ្នាដើម្បីស្វែងយល់ពីការអភិវឌ្ឍថ្មីនៃសាលាក្តីខ្មែរក្រហមក្នុងសិក្ខាសាលាមួយដែលរៀបចំឡើងដោយសមាគមការពារសិទ្ធិមនុស្សអាត6នៅខេត្តកំពង់ចាមសិក្ខាសាលានោះមានគោលដៅបង្កើនការយល់ដឹងដល់តំណាងដើមបណ្ដឹងទាំងឡាយឲ្យយល់កាន់តែស៊ីជម្រៅអំពីដំណើរការរបស់សាលាក្តីខ្មែរក្រហមនិងដើម្បីស្វែងយល់ពីតម្រូវការចាំបាច់របស់ពលរដ្ឋរងគ្រោះទាំងនោះលោកសុខប្រាថ្នារាយការណ៍មនុស្សប្រមាណជាង100នាក់ជាដើមបណ្ដឹងរដ្ឋប្រវេណីបានជួបជុំគ្នានៅក្នុងសិក្ខាសាលាមួយដែលរៀបចំឡើងដោយសមាគមអាត់ហុកនៅខេត្តកំពង់ចាមដើម្បីពិភាក្សាគ្នានិងស្វែងយល់ពីកិច្ចដំណើរការបន្តរបស់អង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាដែលហៅកាត់ថាសាលាក្តីខ្មែរក្រហមនិងស្វែងយល់ពីសំណងដែលសាលាក្តីអាចផ្ដល់ឲ្យជនរងគ្រោះដោយសាររបបខ្មែរក្រហមប្រធានផ្នែកដីធ្លីនិងសាលាក្តីខ្មែរក្រហមនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកឡាត់គីមានប្រសាសន៍ថាវាជារឿងដែលសំខាន់នៅក្នុងការជំរុញឲ្យប្រជាពលរដ្ឋជាដើមបណ្ដឹងឲ្យមានទំនុកចិត្តទៅលើសាលាក្តីមួយនេះតទៅទៀតនោះលុះណាតែពួកគាត់អាចដឹងពីដំណើរការរបស់វាច្បាស់លាស់ដូចជាការទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយអំពីដំណើរការកាត់ក្តីរបស់ជនជាប់ចោទដែលកំពុងមានវត្តមាននីតិវិធីចំពោះការដាក់ទោសទណ្ឌនិងសំណងដែលពួកគាត់អាចទទួលបានជាដើមក្រៅពីការទទួលបានចំណេះដឹងថ្មីវារឹតតែធ្វើឲ្យដើមបណ្ដឹងទាំងនោះមានចិត្តចង់តាមដានដំណើរការរឿងក្តីរបស់មេដឹកនាំខ្មែរក្រហមបន្តទៀតគឺវាពិតជាមានតម្លៃខ្ពង់ខ្ពស់ណាស់សម្រាប់ពួកគាត់ទាំងអស់គ្នាបានទទួលនៅព័ត៌មានទាំងអស់ហ្នឹងបើសិនណាជាពួកគាត់មិនទទួលបានព័ត៌មានទាំងអស់ហ្នឹងយើងឃើញថាប្រតិកម្មអីខ្លះអាចនឹងកើតឡើងទី1គឺអាចនឹងធ្វើឲ្យពួកគាត់ខកចិត្តលេងចង់តាមដានអំពីដំណើរការវិវត្តសាលាក្តីហើយនឹងជាពិសេសក្រោយពេលដែលបានស្ដាប់ឮការផ្សព្វផ្សាយអំពីដំណើរការល្អិតល្អួលនៃសាលាក្តីតែងតែកើតឡើងជាហូរហែអីចឹងទៅធ្វើឲ្យពួកគាត់នឹងកាន់តែអស់សង្ឃឹមទៅដូច្នេះពួកគាត់នឹងវាមិនអាចคล้ายទៅជាគំរូនៃជនរងគ្រោះនៅក្នុងការចូលរួមនៅក្នុងដំណើរការសាលាក្តីបានទេជាងនេះទៅទៀតនោះវាក៏បានរួមចំណែកឲ្យសាលាក្តីខ្មែរក្រហមអាចដំណើរការងារដល់ទីបញ្ចប់បានដោយសារតែមានការចូលរួមនិងយកចិត្តទុកដាក់យ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋជាដើមបណ្ដឹងហើយវានឹងបញ្ចប់ប្រកបដោយអត្ថន័យនិងខ្លឹមសារទើបអាចប្រកាសថាពួកគាត់ទាំងនោះស្ងប់ចិត្តតំណាងដើមបណ្ដឹងម្នាក់មកពីខេត្តសៀមរាបលោកឈុនកំខុនឲ្យដឹងថាគោលបំណងសំខាន់របស់គាត់ក្នុងការចូលរួមគឺដើម្បីស្វែងយល់ពីបញ្ហាផ្សេងៗដែលទាក់ទងទៅនឹងដំណើរការរបស់សាលាក្តីខ្មែរក្រហមលោកបន្តថាក្រៅពីដំណើរការនៃនីតិវិធីក្តីហើយលោកនិងកូនបណ្ដឹងរបស់លោកជិត100នាក់
ក៏ចង់ទាមទារសំណងបុគ្គលដល់ពួកគាត់ពីសំណាក់តុលាការកូនកាត់មួយនេះធ្វើខ្ញុំបានភ្លឺច្រើនព្រោះយើងមានមេធាវីគាត់ចុះជាប់ចេះយើងបានទូនពិសេសសំខាន់បំផុតពួកខ្ញុំទាមទារឲ្យសំណងជាបុគ្គលដើម្បីឲ្យមេធាវីគាត់ជួយទៅឡើងទៅកន្លែងសាលាក្តីខ្មែរក្រហមនោះដើម្បីឲ្យមេធាវីនៅមុខយើងនេះគាត់នៅអំព្រោះមូលហេតុមិនបានសាលាក្តីខ្មែរក្រហមគេអត់ឲ្យយើងសុំជាសំណងបុគ្គលយើងក៏សុំឲ្យមេធាវីយើងជួយនិយាយឡើងបាទតាមការពិតយើងមានសិទ្ធិសុំយើងដើមមិនដឹងយើងមានសិទ្ធិសុំជាសំណងសមត្ថភាពក៏សុំយុត្តិធម៌ក៏ចង់បានអាសំណងបុគ្គលយើងចង់បានលោកបន្ថែមទៀតថារាល់ចំណេះដឹងដែលលោកទទួលបាននឹងយកទៅធ្វើការផ្សព្វផ្សាយបន្តដល់ម្ចាស់បណ្ដឹងទាំងអស់របស់លោកនៅខេត្តសៀមរាបដើម្បីងាយស្រួលក្នុងការរៀបចំផែនការបន្តនិងដើម្បីងាយស្រួលក្នុងការធ្វើសេចក្តីសម្រេចចំណែកឯតំណាងដើមបណ្ដឹងរដ្ឋប្រវេណីម្នាក់ទៀតមកពីខេត្តកំពង់ធំអ្នកស្រីកឹមច័ន្ទបរ៉េតមានប្រសាសន៍ដែរថាអ្វីដែលអ្នកស្រីនិងម្ចាស់បណ្ដឹងចង់បាននោះគឺយុត្តិធម៌សម្រាប់ពួកគាត់តែម្ដងពីព្រោះជាង30ឆ្នាំមកនេះពួកគាត់ហាក់មិនបានស្ងប់ចិត្តនោះឡើយអ្នកស្រីយល់ថាដំណើរការរបស់សាលាក្តីខ្មែរក្រហមគឺមានភាពយឺតយ៉ាវដែលធ្វើឲ្យជនជាប់ចោទនិងជនរងគ្រោះមួយចំនួនមិនបានឃើញពន្លឺយុត្តិធម៌របស់ពួកគាត់នោះទេយឺតយ៉ាវគឺបង្អង់ពេលវេលាយូរណាស់ហើយមួយទៀតជនជាប់ចោទខ្លះមិនទាន់បានជំរះកាត់ទោសផងគាត់ត្រូវបានស្លាប់រីឯខាងបណ្ដឹងខាងពួកខ្ញុំនេះស្លាប់ក្នុងមួយខេត្ត3នាក់អីចឹងសរុបទៅច្រើនចាអញ្ចឹងហើយមួយទៀតភាពវ័យចាស់ជរារបស់ពួកគាត់មិនបានចូលរួមទទួលព័ត៌មានអីច្រើនដែរអញ្ចឹងគឺឃើញថាមានការលំបាកជាសំណូមពរសូមឲ្យធ្វើម៉េចពន្លឿនការកាត់ទោសនៅសំណុំរឿង02/1នេះឲ្យបានឆាប់រហ័សបន្តិចអ្នកស្រីក៏បានលើកឡើងពីសំណងជាលក្ខណៈបុគ្គលគឺចង់ឲ្យមានការប៉ះប៉ូវជាថវិកាសម្រាប់ពួកគាត់យកទៅធ្វើបន់ធ្វើទានដើម្បីឧទ្ទិសកុសលដល់អ្នកស្លាប់ក្នុងសម័យខ្មែរក្រហមនិងសំណងសមូហភាពដែលមានជាការធ្វើស្ទូបគោរពវិញ្ញាណក្ខន្ធឬបង្កើតទិវាថ្ងៃចងចាំនិងមានការបញ្ចូលមេរៀនមួយនេះនៅក្នុងកម្មវិធីសិក្សារបស់សិស្សជាដើមតកតងនឹងសំណងនេះដែរលោកឡាត់គីបញ្ជាក់ថានៅក្នុងនីតិវិធីនៃសាលាក្តីខ្មែរក្រហមប្រភេទនៃសំណងគឺមានតែពីរប៉ុណ្ណោះគឺសំណងផ្លូវចិត្តនិងសំណងសមូហភាពរីឯសំណងបុគ្គលវិញគឺវាស្ថិតនៅក្រៅបេសកកម្មនិងវិសាលភាពរបស់សាលាក្តីខ្មែរក្រហមយ៉ាងណាក៏ដោយអ្វីដែលជាការចង់បានរបស់ដើមបណ្ដឹងចំពោះរឿងសំណងបុគ្គលនោះនឹងមានការស្នើសុំទៅតុលាការតាមរយៈមេធាវីរបស់ពួកគាត់ដើម្បីឲ្យស្របតាមសំណុំពរនោះលោកបន្ថែមទៀតថាសកម្មភាពបន្តសមាគមអាត់ហុកនឹងជំរុញឲ្យពួកគាត់ជាដើមបណ្ដឹងទាំងអស់ឲ្យជួយផ្សព្វផ្សាយបន្តនៅចំណេះដឹងនិងបទពិសោធន៍ល្អៗក្នុងនាមជាដើមបណ្ដឹងទៅដល់ជនរងគ្រោះទាំងឡាយនៅតាមសហគមន៍របស់ខ្លួនលើសពីនេះទៀតសាលាក្តីខ្មែរក្រហមនឹងក្លាយទៅជាគំរូនៃប្រព័ន្ធតុលាការនៅកម្ពុជាទៀតផងគឺតាមរយៈការចូលរួមរបស់ដើមបណ្ដឹងទាំងនោះដើម្បីទាមទាររកយុត្តិធម៌របស់ពួកគាត់នៅថ្ងៃអនាគតខ្ញុំសូត្រសុខប្រាថ្នាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ចាមមន្ត្រីមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តព្រៃវែងបង្ហាញថាពួកគាត់បម្រើការងារក្នុងកម្មវិធីអនុវិស័យរដ្ឋបាលដីធ្លីរបស់រដ្ឋមិនបានបើកប្រាក់ខែផ្នែកនេះជាង5ខែមកហើយដោយពុំបានដឹងថាភាពយឺតយ៉ាវនោះមកពីអ្វីឡើយពួកគាត់បាត់បង់កម្លាំងចិត្តធ្វើការងារលើគម្រោងនេះដោយទន្ទឹងរង់ចាំប្រាក់ខែយកមកដោះស្រាយក្នុងបន្ទុកជីវភាពគ្រួសារប្រចាំថ្ងៃលោកហុំចម្រើនមានសេចក្តីរាយការណ៍មន្ត្រីសុរិយោដីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ទាំងនោះអំពាវនាវសូមឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងមន្ត្រីពាក់ព័ន្ធគម្រោងអនុវិស័យដីធ្លីនេះពន្លឿនបើកប្រាក់ខែឲ្យពួកគាត់ឲ្យបានឆាប់ព្រោះបញ្ហានេះជាទុក្ខលំបាករបស់មន្ត្រីរាជការថ្នាក់ក្រោមកម្មវិធីដីធ្លីនេះជាគម្រោងរបស់រាជរដ្ឋាភិបាលចុះវាស់វែងនឹងធ្វើបានកម្មសិទ្ធិដីធ្លីស្របច្បាប់ដល់ប្រជាពលរដ្ឋដោយគិតតម្លៃថោកគឺក្នុងដីស្រែ1ហិកតា 10000 រៀលដោយដំណើរការចាប់តាំងពីឆ្នាំ2003រហូតមកពួកគាត់លើកឡើងថាសប្តាហ៍ការអនុវត្តលើគម្រោងនេះយឺតយ៉ាវជាងពេលកន្លងមកដោយកត្តាសំខាន់ដែលបណ្ដាលឲ្យមានភាពយឺតយ៉ាវនោះកើតឡើងដោយសារការបាក់ទឹកចិត្តធ្វើការងាររបស់មន្ត្រីរាជការផ្នែកនេះមន្ត្រីសុរិយោដីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅស្រុកកំចាយមាននៃខេត្តព្រៃវែងម្នាក់ថ្លែងក្នុងលក្ខខណ្ឌមិនឲ្យបញ្ចេញឈ្មោះថាកម្មវិធីវាស់វែងដីធ្លីនេះពួកគាត់ចុះអនុវត្តការងារជាច្រើនឆ្នាំមកហើយដំណើរការវាស់វែងដីនិងប្រគល់បានកម្មសិទ្ធិដល់ប្រជាពលរដ្ឋជាបន្តបន្ទាប់ពុំមានអ្វីរាំងស្ទះនោះទេរហូតមកទល់ឆ្នាំ2014នេះដំណើរការវាស់វែងដីធ្លីនៅតែបន្តដដែលប៉ុន្តែការអនុវត្តការងារចាប់តាំងពីដើមឆ្នាំ2014មកការវាស់វែងដីចាប់ផ្ដើមរអាក់រអួលគឺធ្វើការងារពុំបានពេញដៃពេញជើងឆាប់រហ័សដោយពេលមុនឆ្នាំ2014នោះទេមន្ត្រីរូបនេះបញ្ជាក់ថាបញ្ហាចម្បងរបស់ការងារដែលធ្វើការមិនបានពេញលេញ
នោះដោយជួបឧបសគ្គខ្វះខាតប្រាក់ឧបត្ថម្ភវាស់វែងដីធ្លីរបស់បុគ្គលិកលោកថាពួកគាត់មិនបានបើកប្រាក់ខែចាប់តាំងពីខែមករាឆ្នាំ2014រហូតមកទល់សប្តាហ៍ថ្ងៃដោយពុំដឹងថាបណ្ដាលមកពីបញ្ហាអ្វីនោះទេខ្ញុំនៅខាងក្រោមនោះបានដឹងដែរចាំតែខាងលើគេបើកឲ្យមកឲ្យតែថាបើកអញ្ចឹងទៅខាងខ្ញុំក៏ទៅដកនៅ APDA អញ្ចឹងទៅឲ្យដល់រយៈពេល5-6 ខែចេះតែចាំមើលបាត់ទៅមន្ត្រីរាជការចេះតែមានអារម្មណ៍ដែរជាថាដឹងជាយ៉ាងម៉េចទេប្រាក់ហ្នឹងហើយធ្វើដូចជាអត់មានកម្រងមានអីផងចេះតែឲ្យគ្នាធ្វើពីមួយថ្ងៃទៅថ្ងៃទីមួយខែទៅមួយខែដូចជាមន្ត្រីដូចជាបាក់ទឹកចិត្តដែរក្នុងការធ្វើហ្នឹងមន្ត្រីសុរិយោដីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាច្រើនសម្ដែងការអាក់អន់ចិត្តហើយត្អូញត្អែពីទុក្ខលំបាករបស់ពួកគាត់តគ្នាថាគ្មានប្រាក់សម្រាប់ដោះទាល់ក្នុងបន្ទុកគ្រួសារនោះទេម្យ៉ាងទៀតកម្លាំងចិត្តធ្វើការងារក៏គ្មានដែរមន្ត្រីសុរិយោដីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តព្រៃវែងម្នាក់ទៀតមានមតិថាពួកគាត់ស្វះស្វែងរកបើកប្រាក់របស់ខ្លួនជាច្រើនខែមកហើយប៉ុន្តែគ្មានពន្លឺណាដែលបញ្ជាក់ថាបើកប្រាក់នោះបានទាល់តែសោះប្រសិនបើក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មិនជួយសម្រួលការងារដល់ពួកគាត់នោះនៅតាមភូមិឃុំស្រុកនោះយើងអត់មានលុយចាក់សាំងអត់មានលុយហូបបាយចាខ្វះខាតគ្រប់តែគ្នាទាំងអស់ហ្នឹងបុគ្គលិកទាំងអស់ហ្នឹងអត់ដឹងគេយកទៅណាតែគាត់គេថារត់ការអត់ទាន់ថាវិការហ្នឹងអត់ទាន់ទេគាត់ថាគេថាទឹកនេះទឹកនោះដល់ពេលរហូតមកដល់ឥឡូវអីគាត់បានផងឆ្ងាយហ្នឹងតាមនឹងទៅសួរទេណាវិទ្យុ RCC រ៉េពុំអាចតាក់ទងប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តព្រៃវែងដើម្បីអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេដោយទូរស័ព្ទរកតែពុំមានអ្នកទទួលប៉ុន្តែនាយករដ្ឋបាលសាលាខេត្តព្រៃវែងលោកច័ន្ទថាមានប្រសាសន៍បញ្ជាក់ថាខាងសាលាខេត្តពុំទាន់ទទួលព័ត៌មានពីការបើកប្រាក់របស់មន្ត្រីសុរិយោដីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់យឺតយ៉ាវនេះនៅឡើយទេលោកបញ្ជាក់បន្ថែមថាប្រសិនបើបញ្ហានេះកើតឡើងនោះជារឿងខុសឆ្គងរបស់មន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់មិនត្រូវដោះស្រាយឲ្យពួកគាត់ឲ្យបានឆាប់ហើយលោកថានឹងតាមដានការងារនេះបន្ថែមទៀតក្រុមការងារចុះវងវែងដីឃ្លីនប៉ុននេះគឺជាថាវិការជាតិវាជាគម្រោងរបស់ជាតិហើយខ្ញុំបាទជឿថាបើសិនជាប្រធានមន្ត្រីមិនអនុវត្តតាមហ្នឹងគឺខុសហើយកម្មវិធីគាត់អនុវត្តហ្នឹងបើសិនជាប្រធានមន្ត្រីគាត់មិនបានផ្ដល់ឲ្យគាត់អាចស្នើមករដ្ឋបាលខេត្តឬក៏ស្នើទៅក្រសួងពួកជាថាវិការកម្មវិធីឲ្យមន្ត្រីប្រតិបត្តិការហ្នឹងទទួលប៉ុន្តែរដ្ឋបាលខេត្តមិនបានទទួលសំណើរបស់មន្ត្រីក៏មិនដឹងបញ្ហាហ្នឹងផងមិនដែលបានដឹងសោះតែម្ដងនាយកអង្គការមន្ត្រីរាជការកម្ពុជាឯករាជ្យលោកកៅពឿនមានប្រសាសន៍ថាបញ្ហានេះរដ្ឋាភិបាលគួរចាត់វិធានការតាមដាននិងដោះស្រាយព្រមទាំងកែតម្រង់ការបើកប្រាក់របស់មន្ត្រីរាជការឲ្យបានស៊ីជម្រៅម្យ៉ាងទៀតអ្នកទទួលបន្ទុកបើកប្រាក់ខែត្រូវផ្ដល់ដំណឹងជាក់លាក់ដល់ពួកគាត់កុំឲ្យមន្ត្រីរាជការបាក់ទឹកចិត្តដោយសាររឿងមិនបើកប្រាក់ខែនោះលោកថាបញ្ហានេះជាទុក្ខលំបាករបស់មន្ត្រីថ្នាក់ក្រោមដែលសកម្មការងារផ្ទាល់ជាមួយប្រជាពលរដ្ឋហើយប្រសិនបើការងាររបស់ពួកគាត់រាំងស្ទះដោយប្រការណាមួយនោះនឹងប៉ះពាល់ដល់ប្រជាពលរដ្ឋពុំខានឡើយបើសិនជាគាត់មានការជឿជាក់គាត់អាចទុកចិត្តគាត់អាចប្តឹងមកសមាគមអីចឹងទៅគឺសមាគមក៏សួររឿងហេតុផលអីចឹងយើងអាចតំណែងទៅស្ថាប័នរដ្ឋដែលទទួលខុសត្រូវនឹងចឹងថាជាយើងអាចដោះស្រាយឲ្យបានព្រោះបើសិនជាតាមរយៈគាត់តល់ម្ដងជួនកាលគាត់មានការព្រួយបារម្ភខ្លាចមានការរើសអើងឬក៏ប្រជុំឬក៏អីចឹងដែរព្រោះការជួបផ្ទះតែមានអញ្ចឹងបើសិនជាគាត់តាមរយៈសមាគមគឺយើងអាចជួយដោះស្រាយគាត់មន្ត្រីសុរិយោដីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ទាំងនោះមានមតិថាពួកគាត់ធ្វើការងារប្រាក់ខែតិចរំពឹងប្រាក់ខែឧបត្ថម្ភគម្រោងនេះដើម្បីដោះទាល់តម្រូវការប្រចាំថ្ងៃប្រាក់ខែកម្មវិធីអនុវិស័យរដ្ឋបាលដីធ្លីរបស់មន្ត្រីសុរិយោដីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅខេត្តព្រៃវែងទទួលបានម្នាក់ជាង 40,000 រៀលក្នុងមួយខែពួកគាត់បញ្ជាក់ថាប្រាក់ខែនេះជាការងារមួយលះបង់កម្លាំងកាយចិត្តខ្ពស់ដើម្បីជីវភាពរស់នៅសមស្របក្នុងសង្គមម្យ៉ាងទៀតការប្រើគោត្រូវថែទាំដាក់ស្មៅដោយពាក្យចាស់លោកពោលថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយខ្ញុំហុំចម្រើនវិទ្យុ RCC ពីខេត្តព្រៃវែងនីតិច្បាប់ក្នុងនីតិច្បាប់ព្រឹកថ្ងៃអង្គារកាលពីសប្តាហ៍មុនលោកអ្នកនាងកញ្ញាបានស្ដាប់សេចក្តីរាយការណ៍អំពីការព្យួរទោសធម្មតាក្នុងនីតិច្បាប់សប្តាហ៍នេះយើងមានសេចក្តីរាយការណ៍អំពីការព្យួរទោសមួយប្រភេទទៀតដែលកំពុងអនុវត្តនៅក្នុងប្រទេសកម្ពុជាដែរនោះគឺការព្យួរទោសសាកល្បងតើអ្វីទៅជាការព្យួរទោសសាកល្បងលោកជីវិតាមានសេចក្តីរាយការណ៍អំពីរឿងនេះ
ចៅក្រមអាចប្រកាសដាក់ទោសព្យួរទៅលើបុគ្គលណាម្នាក់បានក្រោយពីបានរកឃើញនិងប្រកាសថាបុគ្គលនោះមានទោសល្មើសច្បាប់ព្រហ្មទណ្ឌហើយទោសល្មើសនោះត្រូវផ្តន្ទាទោសពិន័យជាប្រាក់ឬជាទោសជាប់ពន្ធនាគារឬទាំងទោសពិន័យជាប្រាក់ផងនិងទោសជាប់ពន្ធនាគារផងច្បាប់ព្រហ្មទណ្ឌកម្ពុជាអនុញ្ញាតឲ្យចៅក្រមអាចសម្រេចព្យួរសាកល្បងនៅទោសដែលបានសម្រេចដាក់ពន្ធនាគារដែលមានរយៈពេលពី6ខែដល់5ឆ្នាំខុសពីការព្យួរទោសធម្មតាការព្យួរទោសសាកល្បងតែមានភ្ជាប់នៅវិធានការត្រួតពិនិត្យការព្យួរទោសសាកល្បងគឺជាការដាក់កំណត់ឲ្យទណ្ឌិតដែលត្រូវតុលាការរកឃើញថាមានទោសអាចអនុវត្តទោសនៅក្រៅពន្ធនាគារប៉ុន្តែត្រូវស្ថិតនៅក្រោមវិធានការត្រួតពិនិត្យនិងគោរពកាតព្វកិច្ចដោយឡែកមួយឬច្រើនក្នុងរយៈពេលសាកល្បងលោកហ៊ីងធីរិតបរិយាអាជ្ញានៃតុលាការកំពូលលើកឧទាហរណ៍អំពីការព្យួរទោសនិងសាកល្បងទោសយ៉ាងដូចនេះដាក់គុកឆ្នាំព្យួរទោសរយៈពេលសាកល្បង5ឆ្នាំឧទាហរណ៍ណាអញ្ចឹងមួយឆ្នាំហ្នឹងមិននៅក្នុងពន្ធនាគារទេមានន័យថាមនុស្សនៅក្រៅគុកប៉ុន្តែក្នុងរយៈពេល5ឆ្នាំបើអ្នកឯងប្រព្រឹត្តអីទៀតគេយកមួយឆ្នាំហ្នឹងយកទៅបូកជាមួយទោសលើក្រោយហ្នឹងហើយហៅថារយៈពេលសាកល្បងមានន័យថាមួយឆ្នាំជួ5ឆ្នាំសាកល្បងហ្នឹងគេយកគេទុកឃ្លាំមើលយើងណាឲ្យយើងកុំឲ្យប្រព្រឹត្តអីផ្សេងទៀតបើយើងហ៊ានប្រព្រឹត្តផ្សេងទៀតក្នុងរយៈពេល5ឆ្នាំហ្នឹងមានន័យថាគេអាចបូកជាមួយជួមិនទាន់បានអនុវត្តហ្នឹងហៅថារយៈពេលសាកល្បងក្រមព្រហ្មទណ្ឌថ្មីចែងថារយៈពេលដែលតុលាការកំណត់ការសាកល្បងមិនអាចឲ្យតិចជាង1ឆ្នាំនិងមិនលើសពី3ឆ្នាំឡើយទាក់ទងទៅនឹងវិធានការត្រួតពិនិត្យដែលតម្រូវឲ្យទណ្ឌិតគោរពក្នុងអំឡុងពេលព្យួរនិងសាកល្បងទោសនោះតុលាការអាចបង្គាប់ឲ្យទណ្ឌិតគោរពតាមចំណុចមួយឬច្រើនជាងមួយដែលមានកំណត់ក្នុងក្រមព្រហ្មទណ្ឌមាត្រា119ដូចតទៅទណ្ឌិតត្រូវតែគោរពតាមដីកាកោះរបស់ព្រះរាជអាជ្ញាឬរបស់បុគ្គលដែលព្រះរាជអាជ្ញាបានប្រគល់អំណាចឲ្យទណ្ឌិតត្រូវមកទទួលនៅការមកពិនិត្យមើលរបស់បុគ្គលដែលព្រះរាជអាជ្ញាប្រគល់អំណាចឲ្យទណ្ឌិតត្រូវប្រគល់ដល់ព្រះរាជអាជ្ញាឬដល់បុគ្គលដែលព្រះរាជអាជ្ញាប្រគល់អំណាចឲ្យនៅគ្រប់ឯកសារសម្រាប់ធ្វើការផ្ទៀងផ្ទាត់លើការបញ្ចូលឲ្យរស់នៅក្នុងសង្គមវិញទណ្ឌិតត្រូវជូនដំណឹងដល់ព្រះរាជអាជ្ញាអំពីការផ្លាស់ប្ដូរអាសយដ្ឋានរបស់ខ្លួនទណ្ឌិតត្រូវជូនដំណឹងដល់ព្រះរាជអាជ្ញាអំពីការផ្លាស់ប្ដូរមុខរបររបស់ខ្លួននិងទណ្ឌិតត្រូវមានការអនុញ្ញាតអំពីព្រះរាជអាជ្ញាមុនពេលធ្វើដំណើរទៅក្រៅប្រទេសចំណែកមាត្រា120ចែងអំពីកាតព្វកិច្ចដោយឡែកដែលអាចដាក់ទៅលើទណ្ឌិតរួមមានបំពេញសកម្មភាពខាងវិជ្ជាជីវៈទទួលការបង្ហាត់បង្រៀនឬទទួលការបណ្ដុះបណ្ដាលវិជ្ជាជីវៈរស់នៅក្នុងទីកន្លែងណាមួយជាកំណត់ទទួលឲ្យគ្រូពេទ្យធ្វើការពិនិត្យឬព្យាបាលបញ្ជាក់ថាខ្លួនរួមចំណែកក្នុងការចិញ្ចឹមបីបាច់គ្រួសារធ្វើការជួសជុលការខូចខាតដែលបណ្ដាលមកពីបទល្មើសតាមលទ្ធភាពនៃធនធានរបស់ខ្លួននិងមិនត្រូវមានមុខនៅទីកន្លែងខ្លះហើយក្នុងករណីនេះតុលាការបញ្ជាក់អំពីទីកន្លែងដែលហាមឃាត់នោះទោះជាយ៉ាងណានៅក្នុងរយៈពេលសាកល្បងទោសប្រសិនបើទណ្ឌិតមិនគោរពតាមវិធានការត្រួតពិនិត្យឬកាតព្វកិច្ចដោយឡែកដែលតម្រូវដោយតុលាការទេនោះតុលាការអាចដកហូតការព្យួរទោសសាកល្បងនេះទាំងមូលឬមួយផ្នែកណាមួយវិញបានតុលាការក៏អាចដកហូតការព្យួរទោសសាកល្បងដែរប្រសិនបើក្នុងអំឡុងពេលសាកល្បងទណ្ឌិតត្រូវបានផ្តន្ទាទោសពីបទឧក្រិដ្ឋឬបទមជ្ឈិមថ្មីមួយទៀតកន្លងមកមានករណីមួយចំនួនដែលតុលាការបានចេញសារក្រមព្យួរទោសសាកល្បងឧទាហរណ៍អ្នកស្រីខួនសុផលភរិយារបស់លោកស្វាយស៊ីថារដ្ឋលេខាធិការនៃគណៈរដ្ឋមន្ត្រីកាលពីឆ្នាំ2000ត្រូវសាលាដំបងរាជធានីភ្នំពេញរកឃើញថាមានទោសពីបទបង្ករបួសស្នាមបន្ទាប់ពីស្រោចទឹកអាស៊ីតលើមុខមាត់កញ្ញាតាតម៉ារីណាតារាចម្រៀងខារ៉ាអូខេបើទោះជារកឃើញថាអ្នកស្រីខួនសុផលមានទោសក៏ដោយក៏តុលាការមិនបានផ្តន្ទាទោសឲ្យទណ្ឌិតរូបនេះជាប់ពន្ធនាគារទេផ្ទុយទៅវិញតុលាការក្រុងភ្នំពេញបានប្រកាសសាលក្រមកំបាំងមុខស្ងាត់ដោយទាំងមិនឲ្យជនរងគ្រោះដឹងផងនោះសម្រាប់ព្យួរទោសអ្នកស្រីខួនសុផលរយៈពេល1ឆ្នាំនិងសាកល្បងទោសចំនួន5ឆ្នាំកាលពីដើមខែកក្កដាឆ្នាំ2011លោកជីវកេងប្រធានតុលាការក្រុងភ្នំពេញបានប្រកាសតាមទូរទស្សន៍អប្សរាថាដំណើរការរកយុត្តិធម៌សម្រាប់កញ្ញាតាតម៉ារីណាបានបញ្ចប់សពគ្រប់រួចហើយចាស់លើចាស់ទឹក
អាជីពទៅលើកញ្ញាតាម៉ារីណានេះត្រូវបានតុលាការរាជធានីភ្នំពេញបានជំនុំជម្រះរួចហើយតាមសារក្រមលេខ78ចូលចុះថ្ងៃទី28ខែធ្នូឆ្នាំ2000ហើយសារក្រមនេះគឺបានចូលជាស្ថាពរទៅហើយសម្រាប់ផ្ដន្ទាទោសឈ្មោះហ៊ុនសុផលដែលជាជួនល្មើសក្នុងរឿងនេះគឺដាក់ពន្ធនាគារ1ឆ្នាំហើយព្យួរដោយសារបងរយៈពេល5ឆ្នាំសារក្រមនេះក៏បានចូលជាស្ថាពររួចហើយអញ្ចឹងមានការអនុវត្តចាប់សពរួចហើយបើតាមអ្នកច្បាប់ទោះដែលអ្នកស្រីខួនសុផលព្រួតគ្នាវាយនឹងស្រោចទឹកអាស៊ីតលើកញ្ញាតាតម៉ារីណាមិនមែនជាទោសបង្ករបួសស្នាមដោយដែលចៅក្រមសាលាដំបងប្រកាសនោះទេទោះដែលត្រឹមត្រូវសមទៅនឹងទម្ងន់បទល្មើសនោះគឺការប៉ុនប៉ងមនុស្សឃាតដោយចេតនាឬប៉ុនប៉ងឃាតកម្មដែលមិនត្រូវទទួលបានការព្យួរទោសសាកល្បងនោះឡើយទោះជាយ៉ាងណាសាលក្រមព្យួរទោសរយៈពេល1ឆ្នាំនិងសាកល្បងរយៈពេល5ឆ្នាំដែលចៅក្រមសម្រេចលើករណីអ្នកស្រីខួនសុផលគិតមកត្រឹមឆ្នាំ2005អនុញ្ញាតឲ្យទាន់ដិតរូបនេះរួចខ្លួនទាំងស្រុងមានន័យថាអ្នកស្រីខួនសុផលមិនដែលជាប់ក្នុងពន្ធនាគារមួយថ្ងៃសោះឡើយដោយសារតែអ្នកស្រីអនុវត្តទោសនៅក្រៅពន្ធនាគារទោះជាយ៉ាងណាក៏ដោយចុះអ្នកដែលអនុវត្តទោសរួចហើយក៏ដោយមិនអាចត្រូវបានលុបឈ្មោះចេញពីបញ្ជីថ្កោលទោសទេឧទាហរណ៍អ្នកស្រីខួនសុផលក៏ដូចជាបុគ្គលមានទោសព្យួរដទៃទៀតដែរឈ្មោះរបស់គាត់នឹងនៅមានក្នុងបញ្ជីថ្កោលទោសនៃបទល្មើសព្រហ្មទណ្ឌជារៀងរហូតយោងតាមក្រមព្រហ្មទណ្ឌចៅក្រមអាចសម្រេចដាក់ទោសព្យួរសាកល្បងបានទៅលើទណ្ឌិតទាំងឡាយណាដែលត្រូវមានទោសជាប់ពន្ធនាគាររយៈពេលពី6ខែដល់5ឆ្នាំទោះជាយ៉ាងណាលោកសាស្ត្រាចារ្យច្បាប់កុយនាមមានប្រសាសន៍ថាចៅក្រមអាចធ្វើការថ្លឹងថ្លែងក្នុងការដាក់ទោសព្យួរឬអត់ចំពោះទណ្ឌិតដែលអាចបង្កគ្រោះថ្នាក់ដល់អ្នកដទៃខណៈអនុវត្តទោសនៅក្រៅឃុំទីហោថានឹងអាចមានសក្តានុពលថានឹងសងសឹកអ្នកណាមួយជាសាស្ត្រីឬក៏ភាគីណាម្ខាងទៀតซึ่งបើមានកាលៈទេសៈទំនងបែបអញ្ចឹងតែក្រមក៏ប្រហែលជាមិនពិចារណារឿងព្យួរទោសទេព្រោះខ្លាចមានបញ្ហាអញ្ចឹងសរុបសេចក្តីមកការព្យួរទោសមានពីរប្រភេទគឺការព្យួរទោសធម្មតានិងការព្យួរទោសសាកល្បងខុសគ្នាពីការព្យួរទោសធម្មតាការព្យួរទោសសាកល្បងទណ្ឌិតត្រូវបានដាក់ឲ្យស្ថិតនៅក្រោមវិធានការត្រួតពិនិត្យនិងគោរពនៅកាតព្វកិច្ចក្នុងរយៈពេលសាកល្បងហើយប្រសិនបើក្នុងរយៈពេលនៃការព្យួរទោសសាកល្បងនេះទណ្ឌិតមិនបានបំពានលើវិធានការត្រួតពិនិត្យទេនោះទណ្ឌិតនឹងមានសេរីភាពពេញលេញធម្មតាឡើងវិញប៉ុន្តែបើមានបទល្មើសថ្មីឬល្មើសនឹងវិធានការត្រួតពិនិត្យក្នុងអំឡុងពេលព្យួរទោសនោះទណ្ឌិតនឹងអាចត្រូវទៅអនុវត្តទោសដែលព្យួរនោះនៅក្នុងពន្ធនាគារខ្ញុំជីវិតាវិទ្យុអាស៊ីសេរីលោកអ្នកនាងកញ្ញាអាចបើកស្ដាប់សេចក្តីរាយការណ៍នេះឡើងវិញនិងស្ដាប់ឬទាញយកអត្ថបទច្បាប់ជាច្រើនផ្សេងទៀតដោយចូលទៅក្នុងគេហទំព័ររបស់វិទ្យុអាស៊ីសេរី www.rfa.org/ ខ្មែរហើយចុចនៅលើពាក្យថានីតិប្រចាំសប្ដាហ៍នៅផ្នែកខាងលើនៃទំព័របន្ទាប់មកលោកអ្នកចុចនៅពាក្យថានីតិអត្ថាធិប្បាយច្បាប់ជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានបញ្ចប់សមាគមអាត6ប្រចាំខេត្តកំពង់ឆ្នាំងសម្ដែងក្តីបារម្ភថាគម្រោងរបស់សមាជិកក្នុងការចាប់ខ្លួនតំណាងពលរដ្ឋនៅភូមិលពៀងដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុន KDC អាចនាំឲ្យកើតមានអំពើហិង្សាក្តីបារម្ភនេះកើតមានឡើងបន្ទាប់ពីអ្នកភូមិប្រមាណ50នាក់បន្តយាមនឹងការពារកុំឲ្យសមាជិកចាប់ខ្លួនតំណាងរបស់ពួកគេអង្គការសិទ្ធិមនុស្សខេត្តឧត្តរមានជ័យរាយការណ៍ថាទាហានប្រដាប់អាវុធ2នាក់បានចាប់ខ្លួនប្រជាពលរដ្ឋម្នាក់ទៅវាយធ្វើទរណកម្មតាមអំពើចិត្តនិងចងជាប់ដើមឈើពេញមួយយប់អំពើហិង្សានេះកើតមានឡើងជាច្រើនករណីនាពេលកន្លងទៅប៉ុន្តែប្រព័ន្ធច្បាប់មិនសូវឃើញមានចាត់វិធានការឲ្យបានម៉ឺងម៉ាត់ប្រឆាំងនឹងក្រុមទាហានបង្កបទល្មើសទាំងនោះទេមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកនិងមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបដិញ្ញាពង្រីកពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរនាថ្ងៃអនាគតតាមរយៈការបដិញ្ញានេះមានក្រុមហ៊ុនធំៗចំនួន3នឹងមកពិនិត្យលើគម្រោងវិនិយោគរបស់ពួកគេនៅកម្ពុជានាចុងខែកក្កដាឆ្នាំ2014នេះតទៅមនុស្សរាប់រយនាក់នាំគ្នាទៅជីកត្បូងយ៉ាងអនាធិបតេយ្យនៅតំបន់រ៉ែត្បូងថ្មីមួយកន្លែងស្ថិតនៅក្នុងអតីតចំការកៅស៊ូរដ្ឋខេត្តរតនគិរី
លោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា